tầng này mau pi nè bà tan nè à lơ nè à khi lú đầm nang bà tan sao mày bà tan mà ôi bà tan sao như mình nia thôi mà đang cho mày mày cream cho thôi mày mày liệp tuôn hao vậy mày sần mà sao vậy lên à đây anh ấy riêng mệt tới riêng sọc phì vậy riêng sọc phì vậy sao vậy mày nè sao ôi thải sao cho cái đăng ha ôi thà thải sao mà tranh là biệt mấy cái ai pan xem anh thay dương mình đi mà chứ sao đại phê rụng phớp khăng mệt tên rụng phớp như này cái sao chứ này cái ai đăng thả sao có phê dương mà sao chân nghèo sao dốc mà ó chết á nơi phê đại dương chia cái la muôi đại nè đại dương pin chết ông bà thay dương này tầm 13 tuần anh nó hơ sợ bái sao mà hơ ôi cái sẹt pin chân chia cái la sao mà à lấy năng này, ai biết mau đòi thua. Ở đây chơi cho mở hai chân sợ chân vậy. Vì mình đái là. Hậu khổ. Luôn nói đó. Bây giờ nhầm, bây giờ nhầm. Ừ. Ôi, mấy cậu bằng ai nhầm này thua quá, mình đâu mình đi tới. Ai? Nhầm chết đó. Ôi. Vậy tới cái nỗi phát trâm từ thật là phía từ thật này cao bỏ cái gì tới. Nè, đầm nàng rồi bà tan. Bà tan. Cho à lỡ dân sợ bài cho nô. Anh đẹp đại trâm một quán rồi bà tan. Hay mơ. Ừ hay thằng quán thôi chẳng. Bà tan vô sắp ta. À kẹ ở đi chỉ tu tiết á. Ni bà chỉ tu đánh phao mẹ. Ôi bà tan cả cái đăng nó thà cái rơi mà đong nó cái khó thông thế. Khó lạc cả đã thông thế mà chết ngò chẳng chẳng ấy. Cái chào hình ha. Cái thót bài lạc cả nạ sẵn đá vì tôi tầm miên nở chào hình ha. Chả lời ạch ngó lấy thà đây bà tan ăn 2 kg tôi chạy vô anh. Nên đi thót tăng màn khai môn thế. Bông nhóm nhóm đăng ca nghe tay khi nông bỏ qua cái tí hay. Mà okay. Lại mà con phu long đồng mà. Nè. À mà con phu long anh ạ. Anh ấy anh ấy cái này ca, đồng đang con phu long. Con phu long. Sao? Sao mày ơi? Mày sao mày thằng nhóm cứ sao mà. Sao sao mà sao. Sao là việc mà con phu long đã lái chạy rồi vốn. Sao lẽ khả nạ nè mía. Mía mía tôi chỉ này. Đại chiến này kia. Ủa chiến này ở cái này ca phu sao mà vì ta sao đấy. Nè ngay. ខ្ញុំមានចឹងស៊ីវ៉ាខ្ញុំនេះទេខ្ញុំនេះចឹងខ្ញុំយកឡានខ្ញុំចេះតែសោយបែបធំធងណាធំណាទេឥឡូវសោយដែរចឹងហ្នឹងសោយបែបធំធំអឺឧបត្ថម្ភទៅចឹងធំឧបត្ថម្ភអាមិនអត់ដល់ដូចខ្លួនទេអាមិនណេះអាមិនណេះដៃលោកមហាព្រំអូនបោះថាហែងមានលុយ 100,000 ដុល្លារតែទិញដីពេលហ្នឹងហែងធ្វើមកម៉េចអត់ដែរចេះចាំមើលអូទាហរណ៍ថាដីអឺដីលោកបាទខ្ញុំមានលុយខ្លួនឯងទៅទិញដីហើយមានអីត្រូវរំលងនៅជាឡាមគេលុយច្រាមដីមានដីលោឧបត្ថម្ភឥឡូវទិញដីលោមហាព្រំ4ទិញ1លោគេថែម1លោហ្នឹងហើយសុបាយចិត្តមិនលោមិនទាន់ហ្នឹងអូយគេផ្អើលអស់ឥឡូវមានមួយទៀតណាស់លោអត់ចាំធូអត់ចាំធូស្ងាត់មែនទេខ្ញុំសង្ឃឹមតែរួចខ្លួនអូនអពុយប្រុសប្អូនឯងដាក់ខ្ញុំភេងអត់ទៅភេងឡានទៅវាស្ងាត់ ខ្ញុំមិនដឹងថាអីខ្ញុំគាត់ទៅស្រែកហើយចឹងខ្ញុំមានតែថាអីខ្ញុំគាត់ទៅស្រែកហើយប៉ុន្តែខ្ញុំគាត់ប្រាប់គាត់អឺថាម៉េចសើចបែបលក្ខណៈម៉េចសើចម៉េចអោយវាសើចវាថាឈឺច្រមុះដល់ពេលគេវាយកគេមិនសែងលឺនឹងហ្នឹងហើយខ្ញុំរត់តែសើចទៅមិនយល់រូបភាពមានតែច្បាស់ទៅដែរតោះហាមចិត្តអើកិនណាស់អត់ទេណាស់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 
បស់យើងក៏វាបើកមកឡើងថ្លាហ្មងស្រស់ស្រាយពេលផឹកឡើងសោយ៉ាងច្រើនអាហ្នឹងគឺវាជាមួយនៅក្នុងធម្មជាតិបំបត្តិដែរចា៎ដែលគេបង្រៀនគឺទៅឈរលើភ្នំហើយ
ដកហើយហើយហើយណែសែកហើយដកទាំងហាមឲ្យវែងវែងហើយស្រែកយកក៏បានសើចយកក៏បានដែរវាបានផលមែនតើបើផ្លាញ់យីចឹងមកខ្ញុំដឹកឃើញថាខ្ញុំចាប់អារម្មណ៍ខ្ញុំអាពេលខ្ញុំ stress ខ្លាំងឬពេលខ្ញុំអត់ទេពេលដែលខ្ញុំពិបាកខ្លាំងព្រោះមនុស្សខ្ញុំពិបាកចាក់មានអ្នកដឹងឯងពេលខ្ញុំយំក៏ក្រុមមានអ្នកដឹងដែរដោយសារមនុស្សខ្ញុំវាទៅលោកសោកខ្លាំងដល់ពេលចឹងពេលខ្ញុំពិបាកចិត្តខ្ញុំអត់ដឹងធ្វើអីខ្ញុំអង្គុយកន្លែងស្ងាត់ម្នាក់ឯងខ្ញុំផឹងឲ្យខ្ញុំពេលខ្ញុំឲ្យខ្ញុំរៀងធូរបន្តិចដល់ពេលខ្ញុំសោកយកសោកយកហ្មងវាផ្លិចអាមួយផ្លាតហ្នឹងហើយវាមានអារម្មណ៍ដូចអីមួយយ៉ាងដែរចឹងមកថាយើងមានអារម្មណ៍ធូរហ្មងគឺទៅប្រាប់ថាអ្នកដែលមានអារម្មណ៍តប់ប្រមល់អីទៅអង្គុយមើល sport ទៅអង្គុយមើលកីឡាកំណត់កីឡាណាមួយដែលយើងចូលចិត្តហើយទៅអង្គុយឈៀស្រែកហូតស្រែកមកអស់ទីហ្នឹងគឺអត់មានណាគេថាឲ្យយើងឯងហើយវាមានអារម្មណ៍ល្អមកវិញតែម្ដងហ្នឹងគឺការហាត់ប្រាណមួយដែរអានេះនិយាយមែនតើលោកអ្នកមិនមែនរបៀបឈួតទេណាអត់ទេណានិយាយមែនតើមកហ្នឹងឯងដែលបានកាប់ប្រឡងទៅលំ59ហើយនឹង Rough Boy ចាស្អាតក៏ស្អាតនឹងចាសអរគុណដល់កណ្ដាលសកលវិទ្យាល័យនៅក្នុងកម្មវិធីចាសសម្រាប់អ្នកដែលគាត់មានលុយមានអីណាហើយចង់ទិញបារីទិញអីទុកហើយត្រូវការទិញផ្ទះទិញអីនៅខាងក្រុងបរសេននោះព្រោះយើងដឹងថាសេដ្ឋកិច្ចនៅបរសេននោះកំពុងហក់ឡើងខ្លាំងមែនតើអញ្ចឹងអាចទៅមើលបាននៅខាងបារីឡនស៊ីធីដែលគេមានគម្រោងលំនៅឋានចាសមានប្រភេទ sort of sort of ចាសមានប្រភេទ link house ជាវិឡាកូនកាត់សម័យថ្មីតនសម័យនៅក្នុងបារីធំទូលាយមានបំពាក់ភ្លើងខ្វែងខ្វាត់ទៅគឺស្អាតខ្លាំងមែនតើតែម្ដងហើយលក្ខខណ្ឌពិសេសហ្នឹងគឺលោកអ្នកបងប្រាក់ងាយស្រួលព្រមទាំងផ្ដល់ជូនផ្លង់រឹងស្របច្បាប់100%តែម្ដងទីតាំងគឺស្ថិតនៅតាមបដាផ្លូវមិត្តភាពនៅចិត្តនឹងផ្សារលើលោកអ្នកអាចតាមទៅលេខទូរស័ព្ទរបស់ Barry Lawn City 017 9073 73ចាអរគុណទៅកាន់ Medphone អ្នកដែលគាត់ចង់បានប្រព័ន្ធទូរស័ព្ទដែលសេវាខ្លាំងអ៊ីនធឺណិតគ្រប់ដណ្ដប់ទូទាំងប្រទេសគឺ complete Medphone ចាគឺទោះបីយើងទៅដល់កន្លុកកលៀតណាក៏ Medphone គាត់មានសេវាសម្រាប់ឲ្យយើងងាយស្រួលនិយាយតាក់ទងការងារជាមួយនឹងដៃគូពាណិជ្ជកម្មរបស់យើងផងដែរចាតាក់ទងទៅ Medphone 1777 Medphone កាន់តែជិតស្និទ្ធចាអរគុណទៅកាន់អង្គរខ្មែរផលិតសម្ភារៈគុណភាពខ្ពស់រួចជិតឆ្ងាញ់មានលោកអង្គរធម្មជាតិគ្រប់ប្រភេទសេវាកម្មអ្នកជញ្ជូនដល់ផ្ទះរហ័សតនចិត្តអត់កថ្លៃតាក់តងតាំងអង្គរខ្មែរផលិត012 500 400ចានឹងទឹករ៉ែធម្មជាតិអូស្ត្រាលីចាទឹកគឺសំខាន់បំផុតចឹងប្រិមត្តគួរតែជ្រើសរើសទឹកណាដែលមានគុណភាពខ្ពស់គឺទឹករ៉ែធម្មជាតិអូស្ត្រាលីវាមានកម្រិត pH 8ដែលជួយរំលាយជាតិអាស៊ីតនៅក្នុងរាងកាយរបស់លោកអ្នកអាចឆុងទៅដោះគោឲ្យកូនក្មេងញ៉ាំបានផងដែរតាក់តងរកទិញទឹករ៉ែធម្មជាតិអូស្ត្រាលីបាននៅគ្រប់កន្លែងលក់ទឹកទៅអស់ទូទាំងប្រទេសឬក៏តាក់តងទៅលេខទូរស័ព្ទ015 9842 152ចាអរគុណអរគុណចាប្រិមត្តណាយើងប្រឡំឡាយយើងតែងតែនិយាយពាក់ព័ន្ធទៅនឹងរឿងសុខភាពជាប្រភពណាហើយក៏យកអាការសោចអំបញ្ញមិញដើម្បីដាស់អារម្មណ៍របស់យើងពេលណាដែលយើងតប់ប្រមល់ធ្វើអីវាអត់ចេញមែនតើចាឈរសោចម្នាក់ឯងងើមម្នាក់ណាពីចង់គេថាយើងឈួតហ្នឹងហើយតែដោយកុំរវល់ជាមួយអ្នកជុំវិញខ្លួនរបស់យើងឬក៏រកកន្លែងណាដែលស្ងាត់ល្អក្នុងឡានក៏បានដែរហើយសើចមកអស់ចិត្តរករឿងអីដែលធ្វើមកទោះបីមិនចង់សើចក៏ត្រូវតែសើចដែរហ្នឹងគឺការប្រើធម្មជាតិបំបត្តិដើម្បីលាងអារម្មណ៍ដែលវាមកសៅដែលមិនពេញដោយធម្មពលដែលរុញយើងទៅមុខតទៅទៀតណាយូយូទៅមានអារម្មណ៍ថាអីផ្លិតនឹងអ្នកដែលហាត់អាហ្នឹងទៅលោកអ្នកណាហើយនឹងជាយឹមរកអីដែលថ្មីថ្មីមកជាមិជុំប្រិមត្តរបស់យើងទាំងអស់គ្នាម្សិលមិញយើងនិយាយអំពីប្រជាជនជប៉ុនដែលគេរស់នៅបានរហូតដល់ទៅអាយុ107ឬក៏111ឆ្នាំចា៎វាពាក់ព័ន្ធទៅនឹងការរស់នៅរបស់គេគឺគេអត់ដែរអង្គុយស្ងៀមមួយកន្លែងទេហ្នឹងគឺអីមួយដែលចង់ឲ្យប្រជាជនរបស់យើងតែកុំនេះថាយើងអង្គុយធ្វើកម្មវិធីមិនខ្ញុំប្រមរត់ដែរគឺគេអត់ដែរអង្គុយស្ងៀមមកកន្លែងទេលោកនេះគេធ្វើគ្រប់សកម្មភាពទាំងអស់ហើយអាហ្នឹងមួយផ្នែកមួយទៀតវាពាក់ព័ន្ធទៅនឹងបរិស្ថានជុំវិញខ្លួនរបស់គេបរិយាកាសចាដែលគេរស់នៅគឺជាមួយធម្មជាតិអ្នកធ្វើការនៅទីក្រុងតូក្យូមានបញ្ហាផ្លូវចិត្តច្រើនជាងគេបំផុតបើគេប្រៀបធៀបណាអាចដឹងស្ទេដែរប្រជាជននៅតាមតំបន់ណាចាគឺនៅក្នុងទីក្រុងធំៗប្រជាជន stress ខ្លាំងជាងគេបំផុតហេតុអីអាជុំវិញនឹងរឿងរ៉ាវច្រើនហើយនឹងអាការងារបរិយាកាសវាអត់មាននេះទើបបានជាគេធ្វើការអាយុអាចចង់និយាយថា20 40-50 ឆ្នាំអីគេរត់គេភៀសខ្លួនគេទៅខេត្តចា៎ទៅនៅជាមួយធម្មជាតិអ្នកខ្លះទៅលាក់ខ្លួននៅក្នុងព្រៃអីចឹងតែ
ដើម្បីផ្លាស់ប្ដូរអបាយកាសទាំងអស់ហ្នឹងឲ្យវាល្អប្រសើរទៅក៏ពេលដែលលោកអ្នកឃើញអាចធ្វើកម្មវិធីគាត់តែងតែប្របួលចាក៏ពេលគឺឲ្យចាស់ចាស់របស់យើងនេះកំទុកគាត់នៅម្ពិញបើទុកគាត់នៅម្ពិញគឺដូចធ្វើបាបគាត់អញ្ចឹងយកគាត់ទៅកន្លែងណាដែលមានខ្យល់អាកាសបរិសុទ្ធហ្នឹងហើយយកគាត់ទៅធម្មជាតិលើភ្នំលើអីហើយឲ្យគាត់ដាំបន្លែឲ្យគាត់ធ្វើនេះធ្វើនោះអីអញ្ចឹងតែចាដើម្បីឲ្យជីវិតរបស់គាត់ហ្នឹងវាថ្លាឡើងតែយើងទាំងអស់គ្នាក៏ថាគាត់ប្របាកហើយក៏យកគាត់មកមើលចៅទៅម្ពិញអត់តែស្មុគស្មាញទៀតផ្លាស់ប្ដូរអារម្មណ៍ទាំងអស់ហ្នឹងហើយត្រឡប់ទៅរកធម្មជាតិវិញទីមួយទីពីរគឺវាពាក់ព័ន្ធជាមួយការហូបចុករបស់គេអឺក្នុងរបបអាហាររបស់ជនជាតិជប៉ុន 90% គឺអីគេគ្រឿងសមុទ្រគ្រឿងសមុទ្រគេជាចិត្តញ៉ាំគ្រឿងមានតែ 10% ឯងដែលវាមានណាបន្លែមានអីផ្សេងអញ្ចឹងណាបន្លែគាត់ធ្វើជាតិបាយក៏គេផ្សេងញ៉ាំដែរបាយអត់ទេហេតុអីបានមកហូបជប៉ុនវាតិចតិចឯងចាគេញ៉ាំតិចគេញ៉ាំតែគេវាអត់មានអីត្រូវដែលត្រូវញ៉ាំអាច្រើនតែយើងចាយើងវិញគឺមកចានហើយអត់ញ៉ាំអត់ហើយមើងងាយគេអាអូមកថាទៅផ្ទះគេចាយើងញ៉ាំតែមកចានមិនបាយហូបគេថាមកហូបគេអត់ឆ្ងាញ់មែនហ្នឹងគឺគេញ៉ាំតែបន្តិចទេអឺលក្ខណៈfasting ដែលអាចតែនិយាយហ្នឹងគឺរបៀបហ្នឹងឯងគឺជំនឿជប៉ុនហ្នឹងចាប់ដើមហើយនឹងអឺគេប្រើអាការហូបចុករបស់គេកំឲ្យរៀងរបស់គេនឹងចេញមកកថលថលអ្នកដែលធាត់ប្របាកណាប្របាកជាសិនអ្នកដែលដោះក្បាលពោះទាំងស្រីទាំងប្រុសនឹងគឺប្រឈមមួយរោគឆ្អឹងតែអត់ព្រមធ្វើសូម្បីតែក្នុងឡានដែលអ្នកអីផ្លែចង់និយាយអំពីបងប៉ងណាចាព្រោះដោះក្បាលពោះធំក៏នៅក្នុងឡានវិញទំនើបណានៅក្នុងឡានក៏យើងអាចសម្រាប់ក្បាលពោះបានដែរតែរបៀបណាទាំងអស់ធ្វើមកចាម៉េចយកជើងធ្វក់មួយអាហ្វ្រាំងក្រោយឲ្យធ្វើចេះចេះមែនហ្នឹងហ្នឹងឯងរបៀបអញ្ចឹងអូមួយថ្ងៃតែ10ដងមួយថ្ងៃតែ10ដងឬក៏15ដង20ដងដេញឡើងរហូតវាចាប់ផ្ដើមសម្រាប់រៀងរបស់យើងបានពួកដឹងថាគាត់ខ្ជិលឡាបើគាត់ខ្ជិលហ្នឹងបានដោះក្បាលពោះថាគេថាវិញណាអ្នកអាសាណាគេដោះក្បាលពោះនោះគឺគាត់អត់ណែរវល់អំពីរៀងរបស់គាត់ក៏គិតថាវាធម្មតាតែអ្នកដោះក្បាលពោះសុំជ្រាបណាយើងប្រឈមទៅនឹងជំងឺច្រើនមែនតើនៅក្នុងបញ្ហាទាំងអស់ហ្នឹងមុនគេគឺរឿងខ្លាញ់រំបេះដូងកើតជំងឺបេះដូងឬមួយក៏កែហែមបែបប្រហ្វអីចាហើយមួយទៀតហ្នឹងគឺរឺដងបាទព្រោះអ្នកដែលដកក្បាលពោះវាច្រើនច្រើនតែកើតបញ្ហាពិបាកក្នុងការបន្តបងយើងប្រឈមមុខច្រើនទើបចង់ឲ្យសាឡបងមើលសម្រាប់រៀងសម្រាប់ក្បាលពោះរបស់យើងដោយវិធីការហាត់ប្រាណនៅក្នុងឡានក៏បានដែរគឺរបៀបអញ្ចឹងឲ្យបថយពាក់ព័ន្ធទៅនឹងការហូបអាគ្រឿងសង្វឹងចាគ្រឿងកំប៉ុងភាគច្រើនគឺធ្វើឲ្យមនុស្សដកបាពោះលឿនតែយើងអត់ទេយើងចិត្តញ៉ាំពពុះអាគ្រឿងកំប៉ុងគ្រឿងសង្វឹងអីហ្នឹងខ្លាំងមែនទែនហ្នឹងឯងគ្រប់គ្នាស្ទើរតែគ្រប់គ្នាសុំតាំងក្មេងណាក្មេងមកបដោះមកមានរមងចាដែលរូបភាពទៅណាអ្នកផ្ទះអ្នកលួស្រាចាប៉ណ្ណឹងណៃណាម្ចាស់ការមានម្ចាស់សម្បងកាយគេទៀតចុងភៅចុងភៅហ្នឹងអ្នកទីចាអញ្ចឹងគឺគេបានផលច្រើនគេបានផលពីអីដែលយើងកំពុងតែធ្វើហ្នឹងច្រើនណាទើបចង់ឲ្យទាំងអស់គ្នាសាកល្បងមើលណាអឺគ្រាន់តែអង្គុយក្នុងឡានហើយអាកៅអីនេះចាយើងហៀនតម្លែតវាតិចទៅទៅក្រោយចាអានេះនិយាយមួយដាក់មានសិននេះណាហ្នឹងហើយអញ្ចឹងអ្នកក្រខ្វះឲ្យវិធីហាត់ប្រាណប្រមិត្តចាមកកោកហ្នឹងហើយចាគឺបែកខ្លួនទៅក្រោយទៅហើយក៏ងើបមកមុខវិញមកធ្វើអញ្ចឹងរាល់ថ្ងៃហើយឆាប់ស្រក់ក្បាលពោះហ្នឹងយ៉ាធ្វើអញ្ចឹងឆាប់ស្រក់ក្បាលពោះហើយបានដាក់សាច់ចកេះទៀតបើស្អីស្អីស្លីមស្លែនស្អាតមកតែដល់ពេលឈប់ stop យើងក៏ធ្វើបានដែរគ្រាន់តែថាអាចនឹងមានអ្នកដែលគេមើលយើងថាវាធ្វើស្អីវាអោនងើបហាត់ប្រាណហ្នឹងគឺសម្រាប់អ្នកខ្ជិលដែលអត់មានពេលហាត់ប្រាណគឺត្រូវតែរកវិធីជួយខ្លួនឯងឲ្យបានបើយើងអត់ព្រមខកមកឬក៏ធ្វើអីដែលអាចជួយខ្លួនឯងបានទេយើងនឹងពិបាកហើយចាណាអនាគតទៅយើងនឹងពិបាកចានិយាយតែមានបញ្ហាមានតែគេមកឈឺជំនួយមកយើងឯងទោះមានលុយយើងជួយគេដេកលើខែ8បានយើងដេកលើខែពុកប៉ុន្មានតែយើងនៅតែឈឺដដែលចាអ្នកខ្លះគឺមិនមែនគាត់តស៊ូរកលុយពីក្មេងមកចាលោតដល់គាត់អាយុរៀងច្រើនហើយសុខភាពរបស់គាត់វាដាបចាច្របតើមានបានហើយយកលុយហ្នឹងយកមកព្យាបាលជំងឺអត់ស្គាល់ពាក្យថាមានក្តីសុខនឹងគេតែអ្នកខ្លះទៀតគាត់មានលុយហើយគាត់យកសុខភាពមកបំផ្លាញដូចថា
បានបបោនៅកាអូហីគាត់ស៊ីសក់ស៊ីរងាយអញ្ចឹងក៏អាយុខ្លីទៅដោយអត់បានចៃលេងទៀតបានចៃលេងទៀតតែចង់ឲ្យសាររបងមើលណាងាយងាយដែលយើងអត់ចាំបាច់ទៅទៅជីមក៏ថាបានដែរណាចាអូខេមកអរគុណចាអរគុណសុំព័ត៌មានបន្តិចពីខាងប្រិមិត្តរបស់យើងគាត់តាក់ទងមកសុំចូលរួមមកបាទផ្លាស់ទទួលបានការបឋមពីបតាន់គាត់ថាគាត់ព័ត៌មានហ្នឹងគាត់អត់ដឹងថាវាតាំងពីពេលណាតែគាត់ឃើញនៅក្នុងបណ្ដាញសង្គម Facebook ឥឡូវវាដូចជាទៅទៅរំលត់ឡើងណាហើយគាត់ថានេះសម្រាប់កំណត់យោបល់របស់គាត់ទេគាត់ឃើញសារព័ត៌មានមួយហ្នឹងគឺគេចេញមកពីខាងអគ្គស្នងការនគរបាលជាតិហ្មងណាចាគឺឃើញគេលើកលោកសានប៊ុនធឿនចាដែលគេឲ្យឈ្មោះគាត់ជាអគ្គរាជទូតរបស់ ABC ចា Live Public ហ្នឹងហើយគឺឃើញលើគាត់ឡើងហ្នឹងคล้ายជាទាហានដែលមានឋានន្តរស័ក្តិអីត្រឹមត្រូវអញ្ចឹងណារឿងហ្នឹងយើងឆែកនៅថារឿងពិតណាចាអ្នកមនិតបានឆែកនៅក្នុងសារព័ត៌មានឈ្មោះថា KH ខ្ញុំមិនដឹងសារព័ត៌មានគេឈ្មោះអីដឹងតែអក្សរ KHOSអសជាអសអេហ្នឹងហើយខ្មែរអស់ចាតើគាត់ថាខ្មែរហ្នឹងគាត់សេកាត់ចុះចេញនៅក្នុង Fresh New One ចាចេញនៅក្នុងផេកផ្លូវការរបស់គេអត់ចាតែព័ត៌មានហ្នឹងឃើញគេដាក់នៅក្នុងហ្នឹងគឺតាំងពីខែតុលាឆ្នាំ2018ហ៎ចាតែគាត់ថាសារព័ត៌មានហ្នឹងគាត់យកមកចុះហើយប្រហែលបើយើងគាត់ឆ្ងល់ព្រោះគាត់ឃើញសរសេរក្នុងហ្នឹងគឺប្រាប់ថាឋានន្តរស័ក្តិរបស់គាត់ដែលប្រកលឡើងហ្នឹងគឺប្រកលចេញពីសម្ដេចសេនាបិជ័យទាបាញ់ចាហ្នឹងហើយគាត់ថាឃើញចេញវាមករៀងច្បាស់ច្បាស់នេះសេចក្តីប្រកាសហ្នឹងគាត់អត់ដឹងថាវាជាការពិតឬក៏មិនទេតែគាត់ថាបើសិនជាវាជាការពិតក៏ពិតមែនគាត់ថាសម្រាប់គាត់ដូចជាអត់សុបាយចិត្តហើយក៏អត់ពេញចិត្តដែរព្រោះគាត់ថាគ្រាន់តែអ្នកកសែតឲ្យអត់មានអ្នកចាត់ការគាត់ពាក់ព័ន្ធជាមួយរឿងផឹកស្រា live វីដេអូហើយគេផឹកអីហ្នឹងគាត់ថាអត់មានអ្នកចាត់ការរឿងហ្នឹងគាត់មួយអត់ពេញចិត្តបាត់ហើយដល់ថ្នាក់ចាំងវាងកសែតហើយគាត់ធ្វើសកម្មភាពអញ្ចឹងចេញមកណាហើយគាត់ថាដល់ថ្នាក់ធ្វើជាតាហានហើយវាមានឋានន្តរស័ក្តិទៀតគាត់ថាអត់ដឹងនិយាយថាម៉េចទៀតចាគឺលោកនេះណែប្រភពព័ត៌មានដែលយើងសែបមកណាបើទេមានបើអីខ្លះចូលមើលហ្នឹងគឺពេលចាំចូលមើលទៅក្នុង AP ចា AP AP នឹងហើយនឹងមាន writer មាន CNN BBC ប្រភពព័ត៌មាននឹងគឺយើងអាចទុកចិត្តបានចាចាអឺដល់ពេលនិយាយអញ្ចឹងចង់ចាប្រភពព័ត៌មានស្រុកខ្មែរចាហើយណា Fresh New ហើយមក ABC តែបើ ABC អត់ដឹងណាគេ Fresh New Yeah Fresh New ចានឹងគឺប្រភពដែលអាចទុកចិត្តបានចាតែនឹងឯងបងប្រកបឆ្ងល់ចាបងប្រុសគាត់ឆ្ងល់ព្រោះគាត់ប្រាប់ថាព័ត៌មាននឹងឃើញគេដាក់ថាតាំងពីខែតុលាឆ្នាំ2018អញ្ចឹងគាត់ថាក្នុងម្លងពេលហ្នឹងដូចវាក្នុងម្លងពេលហ្នឹងគាត់ថាដូចជាអត់បានលឺព័ត៌មានហ្នឹងតែគាត់ទៅតែឃើញ page ខ្មែរអស្ចារ្យហ្នឹងគាត់ផុសអីចឹងណាតែគាត់ថាមើលទៅមានសេចក្តីប្រកាសមានត្រាមានហត្ថលេខាពីសម្ដេចបិជ័យទាបាញ់អីត្រឹមត្រូវអញ្ចឹងទៅអញ្ចឹងមកថាមិនដឹងទៅសួរណាគេដឹងព័ត៌មានប៉ិតអូនបើតាំងពីខែតុលាហ្នឹងអញ្ចឹងគាត់ចង់សួរប្រិមិត្តរបស់យើងថាវាមិនដែរគាត់ថាគាត់តាមពិតទៅមិនស្អប់ហីក៏មិនចូលចិត្តដែរចាគាត់ថាបើសិនជាអញ្ចឹងខ្ញុំហាយជេទៀតដែរហ្នឹងហើយចាគាត់ប្រាប់ថាមើលទៅវាអត់តំណងដល់ថ្នាក់ខ្លួនឯងមានឋានៈជាចាងវាងអីអញ្ចឹងហើយមកឡាយផឹកស្រាអួតនួទៅអោបស្រីទៅរួមអីញ៉ៃញ៉ៃអញ្ចឹងគាត់ថាគ្រាន់តែកន្លែងហ្នឹងមួយអត់មានអ្នកចាត់ការហ្នឹងប្រជាប្រដ្ឋក៏គេអត់សប្បាយចិត្តដែរចិត្តតម្រុំតែគាត់ឡើងអញ្ចឹងទៀតអូខេណាយើងក៏រងចាំមើលអីនៅពីក្រោយខ្នងហ្នឹងណាបើសិនជាកលៃមែនជឿថាអ្នកហ្នឹងក៏អត់រួចខ្លួនដែរចាចាអញ្ចឹងដល់ឃើញកាពេទៅប្រជុំការជួបជុំលើកទី3នៅខាងកោះពេជ្រកាលពីថ្ងៃសុក្រហ្នឹងគឺសម្តេចក៏ធ្លាប់បាននិយាយដែរដោយពាក់ព័ន្ធជាមួយនឹងព័ត៌មានคล้ายៗក៏ថាសូមឲ្យអ្នកសារព័ត៌មានទាំងអស់គ្នាពេលដែលដឹងថាព័ត៌មាននឹងคล้ายៗជាពិសេសសារព័ត៌មានធំៗដែលបានមកពីរាជរដ្ឋាភិបាលគួរតែបញ្ញាប់បញ្ចេញព័ត៌មានប៉ិតដើម្បីទៅបុកបំបែកណាព័ត៌មានคล้ายๆហ្នឹងឲ្យវាដួលទៅហ្មងដើម្បីកុំឲ្យប្រជាពលរដ្ឋយល់ច្រឡំចាក់ស្ដែងនៅករណីដែលគេល្បីមកហឹកមុនណោះគឺពាក់ព័ន្ធជាមួយនឹងឮសូថាមានការចាប់ខ្លួនសម្តេចតេជោហ៊ុនសែនប្រកាសឲ្យចាប់ខ្លួនលោកអង្ងាគិតមេងជាបន្តគាត់ថាលែងគាត់ចាំមើលហ្នឹងបើគាត់អត់ចាញ់អន្តរាគមទេគេនៅច្រឡំពេញប្រទេសនៅហ្នឹងព័ត៌មាននឹងនៅច្រឡំនៅហ្នឹងថាគាត់ប៉ັດជាបានបញ្ជាឲ្យចាប់អាដាមគិតមេងវិញសូម្បីតាទូរទស្សន៍អ្នកអង្ងាគិតមេងគឺមានច្រើនសូម្បីតែបុគ្គលិករបស់អ្នកអង្ងាគិតមេងក៏អត់មានអ្នកណាចាញ់មកនិយាយទៅរួចអញ្ចឹងគឺអ្នកដែលត្រូវធ្វើការខ្លាំងមែនតើហ្នឹងគឺឥឡូវហ្នឹងអាប្រភពព័ត៌មាននឹងវាមិនមែនសាយភាយពីខាងក្រៅទេបើខាងក្រៅវាមិនមែនដល់លឿនអញ្ចឹងទេឲ្យតែលឿនបំផុត Facebook ចាត់ការពួកអស់ហ្នឹងទៅគេចេះពួក page នៅក្នុង Facebook ណាសម្ដេចនាយកឲ្យដាក់អញ្ញាសឹកទៅខាងស្ថាប័នដែលគ្រប់គ្រងបច្ចេកអីគេហៅប័ណ្ណល្មើស IT ប័ណ្ណល្មើស IT ចាខាងក្រសួងមហាផ្ទៃហ្នឹងហើយឲ្យពាក់ព័ន្ធមួយក្រសួងព័ត៌មានហ្នឹងចាចាត់ការ page អស់ហ្នឹងទៅគឺកុំឲ្យវាមានអញ្ចឹងតទៅទៀតចា
បើនៅអញ្ចឹងវាមានតែអ្នកបំពេញព័ត៌មានទៅបច្ចុប្បន្នយើងរកប្រភពព័ត៌មានហ្នឹងហើយដល់ពេលអ្នកដែលគាត់សេព័ត៌មានគាត់មានអារម្មណ៍ថាវាវល់ព័ត៌មានអត់ដឹងថាមួយណាប៉ັດឬក៏មួយណាមិនប៉ັດហើយធម្មតាពេលច្រើនព័ត៌មានណាដែលចេញមកមុនពេលច្រើនគាត់គិតថាវាជាព័ត៌មានប៉ັດទេចាអូខេចាយើងសូមការជួយពីខាងប្រិមិត្តរបស់យើងបន្តិចបានការបឋមពី Ralph Oy បងប្រុសក៏ប្រាប់ថាតាមគាត់គាត់បានឃើញព័ត៌មានហ្នឹងដែរតែគាត់ក៏អត់ច្បាស់ថាប៉ັດមិនប៉ັດដូចគ្នាហើយគាត់ថាឃើញថានន្តរស័ករបស់គាត់ហ្នឹងគឺវីរៈសេនីត្រីស័កគាត់ថាដល់ថ្នាក់វីរៈសេនីត្រីហ្នឹងគឺវាឡើងដល់ស័ក4ហើយហើយគាត់ថាតឡើងដល់ស័ក4អ្នកដែលអាចប្រកុលទូនីតិឬក៏ម្នាក់នឹងជាស័ក4ក៏ថាមានតែសម្ដេចយុរ៉ុបត្រីថាម្នាក់ឯងដែលអាចប្រកុលឡើងដល់ស័ក4ឯងអញ្ចឹងណាតែក៏ប្រាប់ថានេះបើតាមការសន្និដ្ឋានរបស់គាត់ក៏ប្រាប់ថាវាអាចនឹងអត់ប៉ិតច្រើនជាងចាដូចគ្នាដូចគ្នាអញ្ចឹងអឺពូបងយើងគាត់ផឹងតស៊ូចង្ងាប់តាំងបានអីផងនេះផឹកតស្រាឡាយវីដេអូស័ក4អូខេណាដូចប្រាប់អញ្ចឹងគឺលោកអ្នកខ្សែព័ត៌មានចាំបាច់ត្រូវតែដឹងថាប្រភពព័ត៌មាននឹងអាចទុកចិត្តបានឬមួយក៏អត់បើថាត្រឹមរេផេករីរងរីរងទេគឺពួកនឹងយកដើម្បីយកមកឲ្យគេរកស៊ីអានឡាយផេករបស់ខ្លួនបានចាស់តែប៉ុណ្ណឹងណាផេកអស់នឹងប្លុកចោលទៅណាសុំទៅខាងអ្នកគ្រប់គ្រងខាងផ្នែក IT នៅខាងសុំអតីផងអាលោកគូចាញ់ធ្វើការកន្លែងហ្នឹងដូចនៅប្រទេសថៃគឺអាផេកណាដែលដូចជាឡាយរូបស្រីស្រីរួមរំស្រាលរំអត់ទៅស្អាតអីអញ្ចឹងណាឲ្យតែឡំទៅស្អាតអីអត់ទៅសមអត់ទៅសមអីអញ្ចឹងឬក៏ពេកដែលលក់ផលិតផលខ្លាំងខ្លាយជាដើមហ្នឹងគឺគេស្អាវជាគេបិទចោលមកគេធ្វើបានតែដូចជាលើកហ្នឹងមានដែលទៅប្រជុំមានខាងអាដាមគេគេកញ្ញរិតមានរបាយការណ៍រឿងបិទផេកអូបើការជុំលើកទី2មានដូចជាប្រហែលតែផេកហ្នឹងគឺដូចជាច្រើនផេកដែរដែលហ្នឹងអានៅក្នុងរបាយការណ៍ហ្នឹងដែលខាងអាដាមគេកញ្ញរិតគាត់អានដើម្បីជូនជំរាបជូនទៅដល់អឺអ្នកសារព័ត៌មានទាំងអស់ហើយនឹងសម្ដែងនយោហ្នឹងណាគឺមានផេកបណ្ដាផេកមួយចំនួនគឺបានបិទចោលចង់ឲ្យធ្វើអញ្ចឹងផេកណាដែលមើលទៅវាមិនកាត់ការអីឬក៏ផេកហ្នឹងវាជាអ្នកដែលញុះញង់វាជាអ្នកដែលបំផុសបំផុលគឺចាត់ការផេកហ្នឹងចោលហើយអ្នកដែលកាន់ផេកហ្នឹងក៏ត្រូវតែចេញមកទទួលខុសត្រូវដែរដោយករណីរឿងព័ត៌មាននេះអញ្ចឹងអាហ្នឹងគឺការបំផុសបំប៉ោងព័ត៌មានតែវាអត់មានធ្ងន់ធ្ងរអីទេគ្រាន់តែថាវាคล้ายទៅជារឿងមួយដែលធ្វើឲ្យបច្ចុប្បន្នណាព័ត៌មានអនាថាបតៃឬក៏ព័ត៌មានខ្លះភ្ញុកទៅខាងរដ្ឋាភិបាលឲ្យគេទៅជេររដ្ឋាភិបាលអីចឹងទៅចា៎អានឹងគឺពួកញុះញង់ដូច្នេះចាត់ការពួកនឹងចោលទៅបានចាអរគុណអ្នកយើងសុំបន្ថែមទៅទៀតបើផ្លាស់ទៅដែលប្រិមិត្តរបស់យើងគាត់ប្រាប់ឈ្មោះផេកហ្នឹងមនិតបានចូលមើលឃើញមានការខមមិនច្រើនអ្នកខ្លះអីចឹងទៅគឺដែលបើផ្លាស់និយាយមកអញ្ចឹងដាក់បន្ទុកទៅខាងរដ្ឋចាហើយអ្នកខ្លាំងក៏ប្រាប់ថាខ្ញុំលែងហ៊ានរិះគន់ថ្នាក់ដឹកនាំទៀតហើយបើអញ្ចឹងអញ្ចឹងអីនោះគ្រាន់តែអញ្ចឹងក៏លើកឡើងដែរហើយអ្នកខ្លះថាមែននិយាយអីចេះខុសគ្រាន់តែផឹកស្រាឡាយវីដេអូសោះក៏ឡើងសាក់ដែរចាហើយឃើញគេខមមិនច្រើនទៀតអ្នកខ្លះក៏ប្រាប់ថាលោកសានមិនសឿងគាត់ស្ដានប៊ុនធឿនគាត់បានបដិសេធនៅសំណើហ្នឹងចាហ្នឹងហើយអញ្ចឹងយើងអត់ដឹងថាម៉េចដែរគាត់អត់សុបាយហ្នឹងចាហ្នឹងហើយថាអញ្ចឹងគាត់មិនសុបាយជីវិតគាត់មានក្តីសុខជីវិតអត់មានក្តីសុខចាទៅបានណែអញ្ចឹងតែលើកឡើងម្នាក់លើកឡើងតែបងស្រីម្នាក់តែគាត់ទៅថាផ្ដាល់តំណែងឲ្យថ្ងៃមុននេះពីណាគេចាគាត់អ្នកសារព័ត៌មានដែរអូតែលោកអ្នកមើលគាត់មិនមែនមន់សម្លោទេណាអ្នកដែលដឹងបានបងយកខេមរ៉ាយ៉ាចាអ្នកដែលដឹងបានដឹងគាត់មិនមែនបានតំណែងនឹងដោយត្រឹមតែនិយាយតែព័ត៌មានឲ្យបានតំណែងនឹងទេអស់លោកអស់លោកស្រាវជ្រាវប្រវត្តិរបស់គាត់ឲ្យច្បាស់មុនពេលដែលបើកកន្លែងនិយាយអូបងនឹងខ្លាំងណាចង់និយាយថាខ្ញុំអ្នកមើលព័ត៌មានគាត់គឺព័ត៌មាននិយាយទៅប៉ោះអប្សរាគឺតែកចិត្តខ្ញុំត្រង់ពេលបងយកខេមរ៉ាគាត់និយាយព័ត៌មានគឺព័ត៌មានគាត់ចោះឆើឆើណាបើថារឿងនយោបាយវិញគាត់ទៅឡើងដាល់ដាល់ហ្មងហើយគាត់សំភារគ្រាន់តែប្រាប់ថាគាត់ដើរឆ្លងប្រទេសច្រើនអូចាបាត់ពិសោធន៍មែនតិចទេគាត់ទៅកន្លែងដែលគ្រូថ្នាក់ច្រើនចាហើយគាត់បថយឆរអឺមើលរឿងណែអឺ Skyfall លឿនអញ្ចឹងចាអើគាត់ទៅប្រាប់ប៉ុណ្ណឹងឯងគាត់មិនមែនបានតំណែងមកដោយគ្រាន់តែនិយាយប៉ប៉ាច់ប៉ប៉ោតប៉ុណ្ណឹងហើយបានតំណែងនឹងមកទេអរលោកបើនិយាយបានពួកខ្ញុំបានដែរចាមិនដែរអរគុណសម្រាប់ចាអូខេសម្រាប់ចាពីបតានកុំហ្វឡុងដេឡូមហា9និងប្រេមីសិនរាប់អស់យើងសូមពេលសម្រាប់មួយផ្លែសិនសម្រាប់លោកអ្នកតកកំពុងស្ដាប់មានន័យចូលរួមយើងបន្តការចូលរួមនៅវគ្គក្រោយជាបន្តឲ្យលោកអ្នកតកធ្វើការកំងទិញនៅរាល់ផលិតផលសុខភាព ABC ចាផេងដូងឆាមរបស់ ABC លោកអ្នកគួរតែផ្លាស់ប្ដូរផេងស្ដែកដែលយើងផលនៅក្នុងផ្ទះរាល់ថ្ងៃបដូរមកប្រើប្រាស់ផេងដូងឆាដែលតាំងពីសម័យបុព្វបុរសរបស់យើងមកចាហើយផេងដូងឆារបស់ ABC យើងលក់តម្លៃម្ដង6ដុល្លារចំណុះ1លីត្រប្រិមិត្តគាត់ចង់សាកទិញម្ដង2ដុល្លារអីអាចទៅទិញបានគ្រប់សាខា23ដុល្លារតែបើអ្នកដែលគាត់ធ្លាប់ទិញហើយគាត់ចង់បានសេវាកម្មដឹកជញ្ជូនដល់ផ្ទះអាចតាមមកបានលេខទូរស័ព្ទបបអី +011
23 24 25 11 23 24 25 នៅតាមបណ្ដាផ្លូវស្ថាប័នរស៊ីនៅជិតនឹងច្រកតបអាកាសជិតផ្សារចន្ទរីចាស់នៅលេខទូរស័ព្ទរបស់គីលូ061នៅតាមបណ្ដាផ្លូវមិត្តភាពនៅជិតនឹងផ្សារលើនៅខាងខេត្តបរសេននោះដែលបដោតជូននៅផ្លង់រឹងភ្លាមភ្លាមហើយធានាថាបរិយាគឺស្របច្បាប់ 100% តែម្ដងមានប្រភេទជាសតថោះនិងវិឡាកូនកាត់ច្រើនប្រភេទដែលលោកអ្នកអាចជ្រើសរើសបានអញ្ជើញទៅមើលផ្ទះគំរូប៉ាត់ឬក៏អាចសួរនាំតាក់ទងតម្លៃនៅខាងបរិយាឡនស៊ីធីចាលេខទូរស័ព្ទតាក់ទងទៅឡនស៊ីធី017 9073 73បរិយាឡនស៊ីធីគេថាតាមសម័យឬនៅបែបស៊ីវិល័យប្រកបដោយសវត្ថភាពខ្ពស់និងអរគុណទៅកាន់ Medphone អ្នកដែលគាត់ជិតលេងអ៊ីនធឺណិតចាអាចដោលុយបានជាមួយនឹងគម្រោងដោលុយថ្មីពី Medphone លុយ1ដុល្លារបដូរបានរហូតដល់តែ $150តាក់ទងទៅ Medphone 1777 Medphone កាន់តែជិតស្និទ្ធនិងអរគុណទៅកាន់ Modulant ចាអ្នកដែលគាត់មានបញ្ហាមាត់ថ្មីចាមានបញ្ហាក្លិនមាត់អីហ្នឹងលោកអ្នកអាចជ្រើសរើសយកថ្នាំទៅថ្មី Modulant ជាផលិតផលរបស់ប្រទេសថៃតាក់ទងទៅបាន012 816671ចាអ្នកអរគុណចុងក្រោយទៅកាន់ប្រេងម៉ាស៊ីនថិចសូចាតែផ្ដោតសំខាន់ទៅលើម៉ូតូណាប្រិមិត្តស្ដាប់បងនេះគាត់ប្រើប្រាស់ប្រភេទម៉ូតូអូតូម៉ូតូជាកោះលេខឬក៏ម៉ូតូចាស់ហ្នឹងគឺអាចប្រើប្រាស់បានជាមួយនឹងប្រេងម៉ាស៊ីនថិចសូធ្វើឲ្យម៉ូតូរបស់លោកអ្នកមានសន្ទុះកាន់តែស្ទុះជាងមុនចាតែតាមទៅថិចសូ23ការី6755ថិចសូថាមកពូននៃប្រេងឌូបៃចាអរគុណតោះបងឯងផ្លាស់សុំសួរពីខាងប្រិមិត្តស្ដាប់ក៏តាក់តងមកសួរពាក់ព័ន្ធមួយរឿងផ្លូវច្បាប់តិចណាគាត់ថាសុំឲ្យប្រិមិត្តជួយចូលរួមផងគាត់ថាគាត់ហ្នឹងគឺជាអ្នករកស៊ីលក់ឡានណាបងឯងផ្លាស់ឲ្យគាត់របៀបថាធម្មតាគាត់មិនមែនមានលុយទាំងដល់ទៅទិញឡានណាគាត់មិនមានការបងរំលោះពីធនាគារខ្លះឯខ្លះហ្នឹងហើយដល់ពេលអញ្ចឹងទៅគឺគាត់របៀបពេលដែលទិញឡានហ្នឹងបានហើយតែបងឯងផ្លាស់ចង់ទិញឡានតពីខ្ញុំម៉ាក់ Range Rover អញ្ចឹងខ្ញុំអត់មានលុយទាំងដល់ទៅទិញ Range Rover ហ្មងឯងប៉ុន្តែខ្ញុំបងរំលោះពីធនាគារមកវិញក្នុងភាគរយណាមួយអញ្ចឹងបងឯងផ្លាស់បងបន្តមកខ្ញុំស៊ី%ពីលើបងផ្លាស់ប៉ុន្តែខ្ញុំដាក់ឈ្មោះក្នុងនៃខ្ញុំធានាបើមានបញ្ហាអីខ្ញុំធានាសងឲ្យឯងដែរអញ្ចឹងណាស្អាតដល់ពេលធម្មតាវារត់បងឯងផ្លាស់រត់បងបានប្រហែលខែក៏រត់ទៅវិញអញ្ចឹងរឡារត់ឃើញអីអញ្ចឹងទៅវាច្រើនឡានគួរសមដែរព្រោះគាត់អ្នកលក់ឡានខាងធំហើយដល់ពេលអញ្ចឹងទៅធានាគេក៏ធ្វើការកោះហៅថ្ងៃហ្នឹងគឺគេកោះហៅហ្មងហើយម្ចាស់ធានាគេអ្នកប្តឹងតែប្តឹងហ្នឹងមិនមែនទៅដល់តុលាការគឺប្តឹងទៅខាងក្រសួងមហាផ្ទៃវិញឲ្យចូលទៅហ្នឹងហើយគេហៅបាត់អីគេប្រមតនមែនទេអីគេរំលោភលើសេចក្តីទុកចិត្តហ្នឹងហើយរំលោភលើសេចក្តីទុកចិត្តប៉ុន្តែដល់ថ្នាក់គម្រាមមកលើថាតើទៅដល់គឺចាប់អត់ឲ្យចេញមកវិញហីអញ្ចឹងទៅហើយគាត់ដល់ពេលអញ្ចឹងគាត់ឆ្ងល់មានអារម្មណ៍ថាដូចបាត់ដៃគេប្រើពាក្យថាដូចគម្រាមគាត់ហើយគាត់អ្នករកស៊ីបើសិនជាយកគាត់ទៅខំគាត់មិនមានលុយសងព្រោះគាត់ត្រូវការពេលវេលានៅក្នុងការជួយដោះស្រាយរឿងហ្នឹងព្រោះគាត់ក៏ជួយធានាគេដែរគាត់សួរថាតោះនៃការជួយធានាបែបហ្នឹងវាដល់ថ្នាក់ត្រូវជាប់គុកអត់គឺអត់ទេវាមិនដល់ថ្នាក់ហ្នឹងទេបើយើងចូលខ្លួនគេមិនណែទៅចាប់ឃុំយើងកើតនោះចាណាគេគ្រាន់តែយើងមិនដឹងថាគេគម្រាមរូបភាពយ៉ាងម៉េចយើងអត់ដឹងណាទៅសិនទៅចោលចាមួយគេសិនទៅណាថាសុំពយាអីប៉ុន្មានអីចឹងទៅវាអត់ដល់ថ្នាក់ទេអត់ដល់ថ្នាក់បើទៅដល់ត្រូវតែគេក្បួយដាក់គុកហ្មងវាមិនមែនចឹងទេសាហាវពេកចឹងអូយណែរឿងក្តីគ្រាន់តែនេះមកកញ្ញោប៉ុណ្្នឹងគេប៉ណ្្នឹងណាដល់វិបត្តិអីមួយឆ្នាំដោះស្រាអត់ចាញ់ផងចារឿងក្តីមួយមិនមែនអស់លោកគាត់ថាណែមួយខែពីរខែដោះចេញបានអត់ទេណារាប់សិបឆ្នាំគាត់ដល់ឡើងតឡាការនឹងចង់សឹកអស់ហើយចាវាមិនមែនដូចយើងគិតអញ្ចឹងណាទៅសិនណាទៅជួបគេសិនទៅណាហើយថាបើខ្លាចទៅដល់សិនហើយបើមានបញ្ហាអីតែមក ABC មិនណាហ្នឹងចាំយើងមានខាងមេធាវីណាហីលើសូឯគេចង់ថាគាត់ប្រាប់មកខ្ញុំនឹកនឹងចិត្តឈមខ្លាំងយូរព្រមមិនតាន់ទៀតគឺអារឿងធនាគារនេះ ABC ច្រើនប្រាប់ច្រើនដងហើយថាកុំចំឯងលើសូតែថែមបើយើងធនាគារអូមកថាធនា3000ក្នុងខ្លួនយើងត្រូវមាន3000ដែរដើម្បីទុកសងដើម្បីទុកសងគេអានឹងគឺដើម្បីត្រៀមជើងព្រោះទោះបីប្អូនបកកើតក៏ដោយចាទោះបីម្ដាយបកកើតក៏ដោយធ្វើម៉េចហើយយើងអាសាតាកូនរត់បាត់ហើយម្ដាយនៅទូខុសត្រូវហ្នឹងកូនវាទៅអីគេទៅទិញដីគេមិនដឹងអត់ទិញម៉ូតូឯងទិញម៉ូតូដល់តែបងលូអីចឹងណាផត់ផងវាប្រកាច់ទៅបាត់ចាអញ្ចឹងយើងអ្នកម្ដាយមកយំសើចសក់ដើរដកមក ABC ឲ្យ ABC ជួយចុះគេអាចប្រើអាស្ទីលនេះហ៎បងប្រើព្រោះធ្លាប់លឺស្ទីលប្តឹងត្រឹមមន្ត្រីនគរបាលអញ្ចឹងមែនប៉ុន្តែមន្ត្រីនគរបាលជាអ្នកចាប់ឃុំខ្លួនដើម្បីបញ្ជូនទៅកាន់តុលាការតុលាការចេញមកបើយើងអត់មានមេធាវីចេញក្តីត្រឹមត្រូវទេគេអាចនឹងកបួតយើងអាចជាប់ពន្ធនាគារមែនអត់ទេមែនទេអត់ទេមែនរឿងដល់ថ្នាក់បើចឹងមែនយើងមិនដល់សងលុយចាប់ទៅ2ឆ្នាំចេញមកវិញមានតែលក្ខខណ្ឌមានលក្ខខណ្ឌដែលយើងត្រូវមកចរចាថាត្រូវធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចវាមិនមែនយើងជាពាក់លុយគេណែសុំប្តឹងរំលាយណែអីគេ
អាលិខិតនឹងចោលហើយអញ្ចឹងអញ្ចឹងឃើញក្នុង Facebook ច្រើនរបស់ចិត្តហ្នឹងហើយថាមួយខែយើងអាចសងបានប្រមាណប្រមាណអីអញ្ចឹងទៅបើអត់សងគេមាននីតិវិធីគេបន្ថែមទៀតគេអាចវាជាឡានហ្នឹងទៅវិញហើយគេសងក្នុងជំងឺចិត្តណាមួយដែលយើងសុំឯកសារឡានព្រោះធម្មតាបើបងរំលោះឡានអញ្ចឹងយើងអាចយកអាកាតគ្រីហ្នឹងទៅដាក់នៅធនាគារថានេះបកគោនេះខ្ញុំទៅធនាឲ្យអីអញ្ចឹងអញ្ចឹងទៅយើងអាចទៅយកឡានហ្នឹងវិញព្រោះឡានជាក់ស្ដែងតើដូច្នេះសូមឲ្យគិតកន្លែងហ្នឹងណាមុនពេលដែលយើងសម្រេចចិត្តធនាអ្នកណាគេមួយត្រូវដឹងថាខ្លួនឯងមានលុយសងគេឬមួយក៏ដែរបើអត់មានទេកុំធនាចាចាអរគុណសូមពីខាងបតាន់ចាគេលុយសូមយកព័ត៌មានបន្តព័ត៌មានមួយទៀតចាតើតើនឹងក្រុងកំពតចាដែរកំពតស្អាតហើយគេល្បីហ្នឹងចង់ឲ្យកំពតសម្បូរកន្លែងដើរលេងគោកហើយលើគេបកាថ្មីថ្មីមកលឺអឺអត់ដឹងទេខ្ញុំនិយាយធំកំពតហ្នឹងខ្ញុំស្គាល់តែទឹកឈូទឹកឆាហើយនឹងទឹកឆាណាកំពតទៅអាយទូណាអាយសបងហ្អីតើបងហ្អីស្គាល់ទាំងអស់កំពតវាតាមខោយឡៃណាអូយហើយបងសទៅវាអូយដែរចៃទេហើយខ្ញុំស្គាល់តែកំពតអាកន្លែងសមុទ្រស្រីសនហ្នឹងតែប៉ុណ្្នឹងទេខ្ញុំមិនដែរដឹងថាមានដងទេអីណាអីណាណាមកកណោបងអូនស្រីនិយាយរំកន្លែងគេប្រកាសអូនឲ្យបងផ្ទះបកភ្លៀងអត់ភ្ញាក់ស្មារតីតែមិនធ្វើតែប៉ុណ្្នឹងទេរហងាយខ្ញុំមិនហ៊ាននៅពេញទេប្លុកពេញមានកន្លែងណាសុបាយខ្ញុំអត់ដែរដឹងដែរព្រោះខ្មែងស្រែស្រែយល់ហើយនិយាយនេះឲ្យដឹងហ៎ព្រោះម៉ាក់កពុះមើលតែនិយាយយកធ្វើនេះហ្នឹងចាំម៉ាក់ក៏ម៉ាក់ក៏ប៉ះជិះត្រឹមត្រូវមែនមើលតែរូបថតវាផុសទៅគ្រប់កន្លែងហ្នឹងឥឡូវតាំងមាន CD Day Taxi មកងាកតេរងាកតេរហើយម៉ូយតែមួយហ្នឹងទេចាម៉ូយតែមួយហ្នឹងឯងថាមែនតើណាម៉ៃកុំមត់មើលម៉ៃពងសួរប្រាក់ខែទេបើដល់ឲ្យគាត់មកខែអាហ្នឹងរឿងរបស់ណែបងមិនអាចលាក់បាំងបានឯងវាទីគឺជាកន្លែងដែលនិយាយការប៉ះហើយថាខ្ញុំជួបស្ពតខ្ញុំជិះ CD Day Taxi ស្ពតលុយនេះជិះស្ពតតែជួបទៅជួបហ្នឹងជួបតាំងពីព្រឹកដល់យប់ថ្ងៃនេះឃើញមកសក់លឹកកត្រឹងកត្រឹងចុះទៅលេងណាអាពេលនេះខ្ញុំជិះបើចាស់ត្រីដាក់គីឡូដែរហ្នឹងអត់ទេខ្ញុំកាមុនកាមុនឡើយគេត្រឹមមក CD Day Taxi ហ្នឹងយើងពីរនាក់នេះក៏មិនណយដែរបណ្ដារីអូនចាឥឡូវខ្ញុំបាននិយាយពីកំពតអីតាចាគឺក្រុងកំពតនឹងត្រូវបានចុះបញ្ជីជាក្រុងបេតិកភណ្ឌពិភពលោកនេះពេលខាងមុខចាមែននឹងត្រូវបានចុះបញ្ជីបើនេះថាបានដាក់ទៅហើយទៅហ្នឹងឯងកំពុងស្នើទៅគេចាតែព័ត៌មាននេះគេលើកយកពីក្នុងជើងទៅមើលច្បាស់ហាផេកខ្លីខ្លីហេចាដែលផ្អែកលើសក្តានុពលរបស់ខេត្តកំពតពិសេសពាក់ព័ន្ធនឹងស្ថាបត្យកម្មនេះកំពតមានអីបុរាណបុរាណខ្លាំងណាស់បែបបុរាណអីចឹងស្ពានគេហ៎มันមានក្រុងនៅបាត់ដំបងក៏អញ្ចឹងដែរចាគឺដែលមានស្ថាបត្យកម្មបន្សល់ទុកពីចំនួនសម័យនៃនិគមបារាំងក្រុងកំពតនឹងត្រូវចុះជាបេតិកភណ្ឌពិភពលោកនាពេលខាងមុខបើតាមការលើកឡើងរបស់លោកកើតពុទ្ធវរីចាជានាយកកថាវិជាស្ថានជាតិទេសទៅកាន់អ្នកសារព័ត៌មានក្នុងពិធីបើកកិច្ចប្រជុំពិភាក្សាត្រៀមរៀបចំគោលនយោបាយទេសនិងកសាងឯកសារបឋមនៅក្រុងកំពតដែលត្រៀមចុះបញ្ជីបេតិកភណ្ឌកាលពីថ្ងៃទី26កញ្ញាចាដែលគេស្នើទៅតែអត់ទាន់បានចម្លើយត្រឡប់មកវិញទេតែគេស្នើឲ្យដាក់ក្រុងកំពតហ្នឹងចូលជាសម្បត្តិបេតិកភណ្ឌដែរហ្នឹងហើយស្អាតលោកអ្នកណាអីកំពតខ្ញុំនិយាយមែនកន្លែងដើរលេងគឺបែបធម្មជាតិច្រើនខ្លាំងមែនតើហ្មងឬសូវអញ្ចឹងក៏សប្បាយចិត្តព្រោះចង់ទុករបស់ទាំងអស់ហ្នឹងកុំឲ្យគេរបស់អេនទិកហ្នឹងគឺដើម្បីទុកឲ្យចំណងក្រោយៗតទៅទៀតហ្នឹងគឺដូចណាលោកអ្នកដែលធ្លាប់ទៅមាននៅណាតំបន់ទេសចរនៅយកស្រុកគេមួយយកពេលហ្នឹងណាចិនម៉ាឡេទីក្រុងបារាណខ្លៃហ្នឹងអូតែម៉ាឡេសបូកខ្លៃណាលេងណាតើមានអត់ទេគ្រាន់តែចង់ឲ្យទៅមើលនៅអង្គរនោះគឺគេរៀបចំយ៉ាងម៉េចហើយយកមករៀបចំក្រុងរបស់យើងចឹងដែរតែក៏រក្សាបានយើងនឹងបានទេសចរដទៃទៀតដែលគេមកមើលព្រលឹងវិញ្ញាណរបស់ទីក្រុងមួយហ្នឹងចាកុំចង់និយាយថាអាស្ដាប់ថ្មីក៏សាងចុះតែអាចចាស់ក៏បាយចោលអរិយសាណែសុំអភិរិយហើយភីច្រើនគេទៅកប៉ាល់មួយទៀតកន្លែងនេះគេនិយមទៅថតទ្រូគឺគេថតនៅផ្លូវភ្លើងហ៎ណែផ្លូវភ្លើងហ្នឹងគេទៅកប៉ាល់កែដាចោលហ្នឹងហ្នឹងនឹងផ្លូវទៅទឹកឈូចាផ្លូវទឹកឈូណែឃើញមានទាំងខ្មែរទាំងបងហើយសំបីតាកន្លែងមាត់ស្ទឹងគេកន្លែងអង្គុយលេងហ៎ក៏កប៉ាល់រៀបចំបានល្អណាស់ខ្ញុំនិយាយមួយទៀតនេះមកដល់ដើមពេញស្ទឹកស្ទឹកអីច្រើនមកការងារយើងដែរឃើញអាវីដេអូគេថតដូចនៅថៃមិនដឹងអីមិនដឹងអីចាញ់ថាគេមិនមែនជិះទូមកបំពេចុះអូយបរិយាកាសគឺល្អខ្លាំងមែនតើនៅកប៉ាល់ក៏មានដែរនឹងហើយចង់និយាយថាគឺយើងឃើញតែនៅសាភ័យអីតែនៅកប៉ាល់មានណាពេលល្ងាចឡើងពេលចិត្តយប់អីហ្នឹងយើងជិះហើយគេមានកន្លែងញ៉ាំអីទៅដល់ឡើងបំពេចនេះគេបិទភ្លើងអស់លីងអីបំពេចតែគេបើកភ្លើងបំពេចមិនឃើញអូ my god យើងមានគូស្នេហ៍របស់យើងអូយគាត់ឈប់បាត់ចូលចិត្តបាត់ភ្លើងចូលចិត្តដើរលេងហើយចូលចិត្តតាពេលបាត់ភ្លើងសិបនិមិត្តបើមិនបាត់ភ្លើងអត់កើតគេឃើញធាតប៉ាត់មកទៅចាំតែពេលយើងបាត់ភ្លើងទៅយើងសំៃលើកដៃអត់តែអាយអូអាយចូលចិត្តពាក់អត់សម្ញេះចឹងតែអេគេពាក់ចឹងគេចង់សម្ញេះធ្លាក់ឯងជារឿងរបស់ខ្ញុំអាយខ្ញុំខ្លួនខ្ញុំឯងធ្លាក់គិតមកធ្លាក់រឿងមកខ្ញុំអឺ
គេចូលចិត្តបិទភ្លើងណាហ្នឹងហើយអញ្ចឹងអ្នកដែលមើលឃើញគីឡូណាជ្រាបកន្លែងហ្នឹងផងគេចូលចិត្តបិទភ្លើងខ្ញុំបិទក៏បានបើក៏បានអូចាប់ទាញទាញរបូតសក់មកអូគៀងប្រាប់ហើយយើងនិយាយគ្នាតាសក់អូនសក់ពាក់ទេហាមទាញហាមច្បូតហាមអីរបូតបានដែរហើយច្មោះហ្នឹងក៏ហាមប៉ះដែរចាំអូខេមិនយើងកប៉តដែរយើងកប៉តដល់ទេប្រម៉ូតឲ្យបងៗទាំងអស់គ្នាចាញ់ទៅដល់លេងនៅកប៉តពួកកប៉តឥឡូវគេមិនបង្កើតកន្លែងដើរលេងថ្មីថ្មីមួយទៀតទេនៅកប៉តឋានសួគ៌តែកប៉តមានអីដែលពិសេសជាងគេអឺ train ទៀះឥឡូវនេះមានងាយមានដឹងថា train កប៉តល្បីអត់ចុះខ្ញុំដឹងហើយក្រៅពិសេសហ្នឹងហើយមិន train ក្រៅក្រៅពី train ស្អីទៀតតោះក្រៅពី train អីគេគឺសបៃនេះនៅកប៉តវិញសបោគ្រឿងសមុទ្រកប៉តតែជាប់សមុទ្រវាចង់ថាមានគ្រឿងសមុទ្រធំត្រូវហើយបើមិនដឹងចម្លែកវាមិនដឹងកប៉តសបោនេះហ៎ផ្លូវគេធ្វើណែជាបានខ្លះខ្លះហើយណាអូតែបើតើឥឡូវនេះគឺថាចង់និយាយថាឡានមកមកមកវិញគឺរើគ្រឿងចាតែទៀតទៀតអត់អីទៀតណាតែចិត្តហ្នឹងជិះមកផ្លែដល់ជិះមកអ្នកតំធ្វើអីដូចខ្ញុំមិនអាចទៅកប៉តបានតែជិះចុងលាក់ទុងធ្លាក់ជាប់ចាំកែវអូខេអរគុណច្រើនសាគុំអ្នកកប៉តផងលឺសោះឲ្យជួយតែមកប្រាប់ផងសុខសប្បាយអត់ទេណាដូចខានលឺអ្នកកប៉តតែមកប្រាប់ណែពីខាងគេចង់ឃើញអ្នកកន្លែងបង្កើតថ្មីកន្លែងបង្កើតថ្មីណាមានអត់ទេជួយមកប្រម៉ូតផងមានហើយមកតែអ្នកកប៉តតែនិយាយព្រោះតែបីយើងចង់ជេរយើងចង់ខឹងក៏ដែរប៉ុន្តែពេលលឺសលេងគាត់នៅអត់ចង់ជេរមកយើងដូចមិនដឹងឯងក៏ខ្វាយក៏ខ្វាយសលេងណាកប៉តតែណាទីកទៀះងាប់ឡើយអាដោយលក់ក្តាមមកយើងប្រាប់ថាក្តាមនឹងវាគ្រប់កាឡូវាចេញមកវាមិនគ្រប់កាឡូមានអីឡើយមានអីឡើយមានអីនៅកប៉តនោះនៅសល់តែមួយចំនួនតូចាឥឡូវគេពេញនិយមតែខាងកែបវិញកែបឥឡូវក៏មានបញ្ហាចង់សេរីដូចការកំពុងតាមកមុនណាចាឥឡូវមានបញ្ហាច្រើនណាកែបហ្នឹងហើយចាអរគុណសម្រាប់យើងរងគេច្រើនណាចាអរគុណពីកម្មវិធីខ្ញុំពេលសម្រាប់មួយផ្លែសិនណាប្រហែលស្ដាប់បើយើងចាក់ឃើញខ្ញុំទៅកែបឃើញមុខខ្ញុំទៅកែបទៅកប៉តអីខ្ញុំមិនដឹងទេខ្ញុំនិយាយតាមគេទេចាហ្នឹងហើយអរគុណពីកម្មវិធីខ្ញុំសូមពេលសម្រាប់ឲ្យប្រហែលអ្នកស្ដាប់ដែលគាត់ត្រូវការទិញផលិតផលសុខភាព VC យើងមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះតាក់ទងមកលេខទូរស័ព្ទបងឲ្យ +12 23 24 25 011 23 24 25និងលេខទូរស័ព្ទបាគីឡូ061 23 24 25 011 23 24 25ហើយផ្សាយខែ23តុលាបកគីឡូផងព្រមជួយគ្រប់គ្រងផងទីតាំងនៅតាមបណ្ដោយផ្លូវ Tiger លោកអ្នកឆ្លងពីរងមូកក៏បីទៅខាងផ្លូវ Tiger មកកឡូដែរនៅខាងឆ្វេងដែរចាសសុំសម្រាប់លោកស៊ីធានជនរបស់លោកអ្នកនៅតែថ្មីជានិច្ចរ៉ាប់អុយការពារភាពសឹករិចរាល់នៃគ្រឿងម៉ាស៊ីនរ៉ាប់អុយស្ទុះអញ្ចឹងបាតាន់ស្រងស្រាកស្វាងងងុយកេងកស្វាងហើយហត់អកំឡាំងកស្វាងបាតាន់ស្វាងមកកងហ្វូឡុងបរិខាទរស័ព្ទដៃឈានមុខគេនៅកម្ពុជាដៃឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតាអារ៉ាប់អុយប្រេងរំអិលមកពីប្រទេសអារ៉ាប់អារ៉ាប់អុយធ្វើឲ្យម៉ាស៊ីនយានយន្តរបស់លោកអ្នកនៅតែថ្មីជានិច្ចរ៉ាប់អុយការពារភាពសឹករិចរាល់នៃគ្រឿងម៉ាស៊ីនរ៉ាប់អុយស្ទុះអញ្ចឹងខ្ញុំសោយអបានច្រើនដើម្បី release stress ហើយអញ្ចឹងតែគាត់ពីរអ្នកហ្នឹងដើម្បី release stress គាត់គឺគាត់និយាយដល់គេចាំតែចាប់ឯងទេមនុស្សពេលខ្លះនិយាយទៅផ្លាតត្រូវតែខ្លួនឯងវិញទេព្រឹងខ្លួនឯងព្រោះអុយធ្វើចេះស្អុយគេខ្លួនឯងហ្នឹងក៏អូបនៅលេហាត់លេទៅឡើងជួលឲ្យហាត់ទៀតមហាត់ហ្នឹងមនុស្សឥឡូវបានគេថាមើលឃើញកំហុសគេអត់ស្អុយចេះដឹងកំហុសខ្លួនឯងទេចាំមើលគេឃើញមើលខ្លួនឯងអត់ឃើញអញ្ចឹងបានថាគួរតែមានកញ្ចក់សម្រាប់ខ្លួនឯងឆ្លោះរងពាក្យចាស់លោកថាកុំឲ្យស្អុយតែអាចគេអាចខ្លួនឯងក៏វាស្អុយដែរដូចគ្រូនិយាយអញ្ចឹងមនុស្សក្បាលខ្មៅអាចស្អុយអញ្ចឹងកុំថាខ្លួនឯងល្អនឹងគេអក្រក់បានហើយសូមឧបត្ថម្ភទៅកម្មវិធីរបស់យើងនៅក្នុងម៉ោងនេះចាប្រិមិត្តអ្នកស្ដាប់ហ្នឹងហើយគឺអរគុណទៅដល់ខាងបរិយា Hightech លុយស្រីប្រិមិត្តងាប់អើយទៅកាត់ច្រាំឈើក្បាលវល់មកធ្វើអីមានលុយទៅទិញផ្ទះនៅនោះបរិយា Hightech លុយស្រីចាទីតាំងនេះនិយាយមកអែមត្មងប្រិមិត្តវិឡាកូនកាត់វិឡាភ្លុះហើយមានគ្រប់ប្រភេទតែម្ដងលោកអ្នកអញ្ជើញទៅដល់ទីតាំងដែលផ្ទាល់ទៅដល់បរិយា Hightech លុយស្រីតែគេថាមើលផ្ទះគំរូពិតគឺផ្ទះហើយមិនមែនមើលផ្ទះគំរូពិតទៅមើលប្លង់ទេណាប្រិមិត្តចាផ្ទះគំរូពិតរបស់គេនោះគឺស្អាតខ្លាំងហ្មងហើយតែគំរូពិតចេញមកមិនផ្ទះដែលលោកអ្នកទិញក៏អញ្ចឹងដូចគ្នាចាតាក់តងទៅកម្មបរិយា Hightech លុយស្រី0679 760077 77និងអរគុណតកាន់ថ្នាំលាបម៉ាស់ស្តមគឺជាផលិតផលដែលមកពីខាងប្រទេសជប៉ុនប្រាស្តមតម្លៃសមរម្យហើយជួយសន្សំសន្ចៃទៀតប្រិមិត្តប្រើតាស្តមតាមមួយប្រភេទនេះនេះកំប៉ុងធ្ងន់5គីឡូមួយធុងហ្នឹងចាក៏ប៉ុន្តែគេមានអាទំហំធំធំច្រើនទៀតប្រើស្តមតាមមួយមុខប្រិមិត្តនឹងធ្វើឲ្យសំណង់អាគារឬក៏យកទៅលាបដែកលាបអីហ្នឹងគឺរលោងស្អាតតែម្ដងចាអត់ចាំបាច់ប្រើថ្នាំតនប់ឬក៏ប្រើថ្នាំលាបឲ្យលោងឲ្យថែមទេចាតាក់តង់ទិញស្តមគ្រប់កន្លែងលក់គ្រឿងសំណង់ទាំងអស់ទូទាំងប្រទេសកម្ពុជាឬក៏លោកអ្នកដែលគាត់មានដេប៉ូចង់ចាយបន្តអី092
86 86និង93និងអរគុណតកាន់ប្រៃស្នីកម្ពុជាបញ្ញាគ្រប់ទិសទីទូទាំងពិភពលោកតែម្ដងនិយាយទៅ192ប្រទេសនៅលើសកលលោកប្រិមិត្តចា៎អញ្ចឹងអាចតាក់ទងតកាន់ប្រៃស្នីកម្ពុជាគេផ្ដល់ជូននូវទំនុកចិត្តខ្ពស់ភាពរហ័សទាន់ចិត្តផងដែរតាក់ទងតកាន់លេខ1821ក្រេ5និងអរគុណតកាន់មន្ទីរពេទ្យចរិយភ្នំពេញសម្រាប់លោកអ្នកដែលគាត់ចង់ទៅពិគ្រោះប្រឹក្សាយោបល់ពាក់ព័ន្ធជាមួយនឹងបញ្ហាសុខភាពអីផ្សេងៗគឺចរិយប្រិមិត្តណាព្រោះគេមានវិជ្ជាបណ្ឌិតដែលជំនាញមកពីខាងប្រទេសវៀតណាមតាក់ទងទៅកាន់ចរិយ023 68 41 001ចាអរគុណជាបន្តទៀតបើកម្លាំងក្រោនសានបើកម្លាំងក្រោនសានចាំប្រេះហើយបើកម្លាំងក្រោនសានវាតែប៉ុណ្ណឹងតែគ្មានអ្នកមើលចាញ់ទេយល់ឲ្យមានអេប៉ុងឯងអូយទាំងចង់បែរជាស្ទីមើលហ៎អូយហាក់គេស្ទីមើលហាច់អើយមកដៃហៃបងមានតែមកចាញ់ថាស្លៀតទៅបានលុយទិញដៃថែមហ៎អូចឹងអូចឹងអាហ្នឹងគេហៅធ្វើម៉េចអាហ្នឹងគេហៅគេដាក់ផ្ដាំងចាផ្ដាំងផ្ដាំងទិញតែដៃអើយទិញដៃទុកចិត្តអីហាហាគេទៅសងតែមុនហ្នឹងគឺយើងហៅគេឲ្យស្ទីបខ្ញុំគ្រាន់តែហៅតែទៅយើងស្ទីបធ្វើអីអត់ស្គាល់កុកទេគឺជាការប្រងព្រៀងគ្នាត្រូវអត់ទេណាយើងអ្នកហៅគេមិនបានទៅចាប់ហើយយើងមកស្ទីបពីណាមិនបានហត់ទៅខ្ញុំហៅតែខ្ញុំខំមកសាមមិញអញ្ចឹងមកមកមរាហៅចុះកូច3ឯគេដល់ពេលគេស៊ីតែហាគេអើអានេះហៅគេស្ទីបដល់ពេលគេរស់ស្ទីបទៅគេមិនបានខូចឲ្យណាអឺអត់ស្គាល់កូច3តចាំមកមកមរាអញ្ចឹងស្គាល់ណាដល់ខ្ញុំមកខូចទៅកាន់ក្រត់សាមពីសពហើយឆាក់បើកម្លាំងទៅតែបងក្រូនសានធំខ្លាំងបើកម្លាំងក្រូនសានផឹកឲ្យបានទៅកូរ៉េទេប្រហែលអាចរកទិញក្រូនសានដែលក្របបណ្ដាមីនីម៉ាត់ទាំងអស់នៅទូទាំងប្រទេសកម្ពុជាមីនីម៉ាត់យើងតែដាក់ថែម20កេសទៀតតាហ្នឹងហើយអញ្ចឹងប្រហែលមីស្តប់ទាំងអស់គ្នាដែលអាចញ៉ាំក្រូនសានទៅគ្រប់ទីកន្លែងទាំងអស់ហើយប្រហែលមីដែលចង់បោះដំលរីបន្តក្រូនសានគឺមានរង្វាន់ណាកន្លែងកបកប៉ុងណាប្រហែលមីតាក់តងទៅកាន់ក្រូនសានសិន12 90 31និង53សិន12 90 31និង53ហើយរាប់អោយគេកំពុងធ្វើការជាងអូឥឡូវប្រកាសបុគ្គលិកពិបាកហោណាយាយមែនតើពិបាកហោហើយគេរាប់អោយនេះប្រកាសហោបុគ្គលិកផ្នែកជាងច្រើនថ្ងៃមកក៏ដាក់នៅក្នុងយានដ្ឋាន B Aircraft អោយគាត់រស់នៅចកាដូគឺរហូតដល់តាការ៉ាស់ខ្លះហ្នឹងគឺសុកចិត្តចាយលុយឲ្យប្រាក់ខែឲ្យកន្លែងដេកឲ្យកន្លែងស៊ីអីចុកទាំងអស់ហ្នឹងហើយសុកចិត្តឲ្យថែម100លើទៀតណាចាមានលុយក្រៅលុយអីទៀតឲ្យតែទៅធ្វើការនៅកន្លែងគេចាអត់ចេះផងណានឹងគឺអ្នកអត់ចេះតែបរៀនផងលោកអ្នកទីទៀតយើងខ្វះកម្លាំងខ្លាំងមែនតើហើយមើលស្រ័យតើអត់ការងារថាហ្នឹងឯងឥឡូវប្រិមត្តបើសិនជាចេះជាងឡានជាងអីចឹងរ៉ាហ្វអយគេមានត្រូវការហើបុគ្គលិកផ្នែកជាងឡានជាច្រើនអ្នកលោកអ្នកតាក់ទងទៅកាន់0892394ដើមរុះរាន់បន្តិចណា0892394ដើមរៀនជាងអត់ខុសឯងលោកអ្នករៀនជាងអីក៏បានដែរព្រោះមនុស្សឥឡូវខ្ជិលទៅខ្ជិលទៅឯងគឺស្អីក៏ដែរក៏អគិសនីដែរគ្រប់ប្រភេទទាំងអស់ជាងអីក៏ជាងរ៉ូបូតដូចគ្រូនិយាយហ៎ជាងរ៉ូបូតគេធ្វើពីតិចគេនេះហ្នឹងគាត់ថាអញ្ចឹងបើសិនជាមិនតន់ហួសពេលទេគាត់ថាឲ្យរៀនជាងបាទយើងអត់រៀនចង់និយាយថារៀនវាមិនចូលចាតែធ្វើជាងទៅហ្នឹងហើយណារលុយស្រួលដូចគ្នាអត់ចាំបាច់ពិបាកទេចាអរគុណតែសុំព័ត៌មានសិលូអីសិលិតសុំបន្តិចមកថ្ងៃគឺបានការបឋមពីដីលោមហាព្រំ4ចាថ្ងៃហ្នឹងគឺសម្តេចនាយករដ្ឋមន្ត្រីនៃប្រទេសជាតិនៃកម្ពុជារបស់យើងគឺសម្តេចបានអញ្ជើញទៅសម្ពោធផងវិញអញ្ចឹងមិនផងវិញគីឡូជីមែពេលចេញមកពីផ្លូវ114ឡៃស្ទុំឡើងពេលអំគាត់ជីម៉ូតូជាជួរគីឡូហើយជីចេះចោចេះចោចូលទៅក្បួនទៅជួរគេទៀតអើយហើយឡើងណាគេមិនក្បួនគេក្បួនគេម៉ូតូធំគេឡើងមកជួរមិនខ្ញុំអត់ដឹងខ្ចោលអីមែនតាផឹកមិញនេះជីទៅចោជួរជាមួយគេតាទៅពេលឲ្យបងគាត់ជីមកឡើងគេឆ្ងល់ទៅបាញ់ជីយកជើងដោនរហូតចឹងគឺគាត់ជីអត់ដឹងក៏ដាច់ចិត្តខ្ញុំឲ្យគាត់ទៅចេះអូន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 ជួរគេទេតែចេញទៅខាងនោះអត់ប្រមមើលទៅចោជួរអូមកឃើញតែប្រមទៅចោហើយគេអឺឃើញតែប្រមឡើងចេញចាយតែដល់ដល់អានមិនចូលបើខ្ញុំស្រីតែក៏ឃ្លានចូលមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ថាប៉ូលីសម្ដងនេះដូចស្គាល់យើងមិនដូចដឹងមិនស្គាល់អីពេលហ្នឹងពាក់ម៉ាស់ហើយពាក់មួយខ្លួនពេលពាក់ Adidas ហើយពាក់ស្រោមជើងសម្ដាយទៅផឹកឡើងវិញល្ងាយហ៎អឺហើយជីទៅចូលជួរគេថាពួកគាត់ចង់ការពារបាយដែរហ្នឹងហ្នឹងឯងដល់ងាកមើលមកឃើញសក់វែងៗណាដល់មើលពីលូទៅអាមានទេដូចចែកធាក់ចៃពីក្បួនគេហ្នឹងមិញក្បួនគេជីហ្នឹងអូខេតោះតោះមកទៀតមកចាហ្នឹងឯងគឺសម្ដាច់អញ្ជើញទៅបើកសម្ពោធការឋានសាងសង់ផ្លូវកវ៉ាត់ក្រុងទី4ចាព្រោះយើងអាចច្រឡំទី3យើងមានទី1ទី2តែឥឡូវនេះគឺទី3គេនឹងបើកសម្ពោធនៃការឋានការសាងសង់នៅថ្ងៃនេះផ្ទាល់តែម្ដងហើយផ្លូវហ្នឹងគឺប្រវែង50គីឡូជាងហើយតទឹកហ្នឹងគឺ25ម៉ែត្រចាដែលកវ៉ាត់ក្រុងហ្នឹងគឺពីផ្លូវជាតិលេខ4មកផ្លូវជាតិលេខ1ថាឆ្លងកាត់ទីក្រុងភ្នំពេញហើយនឹងខាងខេត្តកដាលចាអញ្ចឹងពត់ទៅណាវិញខ្ញុំអត់ដឹង
ចាភ្នំពេញកដាមកជំនាញខាងកដានេះហ្នឹងហើយដឹងតែឆ្លងកាត់ភ្នំពេញហើយខាងខេត្តកដាតែផ្លូវលេខ4ណាផ្លូវលេខ4ហ្នឹងចាផ្លូវលេខ4មកផ្លូវលេខ1ពួកគេប្រិចឥឡូវហ្នឹងផ្លូវគ្រប់កន្លែងចាប់ដើមប្រិចដូចផ្លូវលេខ3ហ្នឹងក៏ចាប់ដើមប្រិចអត់តែលេខ2ក៏គេប្រិចដែរទីទៀតយើងមានអាម៉ាលីងទៅម៉ាលីងមកហើយនឹងមានអា4ទៅអា4មក4ទៅ4មកចាមានស្ពានមានផ្លូវអាកាសឲ្យខ្វាយទៅខ្វាត់ខ្វាយមែនតើអញ្ចឹងបើជាប្រវត្តិអញ្ចឹងថាបើជាប្រវត្តិខ្មែរវិញគួរតែថែទាំសុខភាពជាពិសេសអ៊ំពូមីងចាស់ចាស់ហ្នឹងណាដើម្បីមើលកាអភិវឌ្ឍរបស់ប្រទេសយើងហើយផ្លូវហ្នឹងចាទីចាទីចាលេខគីឡូ06 23 24 25លេខមនុស្សអឺប្រកាសយើង092 92 23 24តែមកតែ2អ្នកខ្ញុំមកបែរណាចាតែផ្លូវហ្នឹងគេច្នៃលុយចាតែចេចេតន់ខ្ញុំច្រឡំឯងបងមកថាតេចេបងរត់អ្នកផ្សេងចេតេចេផ្លាស់ចឹងឲ្យផ្លាស់ចេមិនតនអីចឹងចេផ្លាស់ឯងបងចាអូចេខ្ញុំគាត់ហាមាត់ខ្ញុំចេហើយខ្ញុំបិទទៀតអូនិយាយលេងទេចាឯងថាទឹកប្រាក់ដែលគេចំណាយត្រូវការសាងសង់ផ្លូវហ្នឹងគឺ300លានដុល្លារសហរដ្ឋអាមេរិកងួតចាឥឡូវគណៈពេលហ្នឹងគឺសម្ដេចអមកប្រមាណប្រហែលជាម៉ោង8ឯងតែចាអត់គេអបច្ចៈម៉ោងផងដាក់តែថ្ងៃហ្នឹងផ្ទាល់តែម្ដងគឺសម្ដេចអញ្ជើញទៅជាមួយនឹងឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាអញ្ចឹងហើយផ្លូវហ្នឹងអាចធ្វើការតែម៉ោង5ជាងចាឃើញបងបងគាត់ចេញមកឡើងកណ្ដាលវិញចិនគេធ្វើផ្លូវម៉ាត់ចាស់ទៅគេចាចាក់ពេកគេធ្វើផ្លូវអីគេទៅ60ម៉ាត់ស្មៃស្មៃស្ដាំហូតស្វែងស្ដាំពួកកន្លែងខ្លះវាស្រត់វាអីចឹងគេជួបតែបើវាស្អាតណាដូចគេលូចឹងគេបើរហូតបើស្មៃបើគេដែរអូតែញ៉ព្រឹកមិញអូណាដីកន្លែងថ្លៃតាមនឹងដែរនៅពេលដែលយើងមានផ្លូវគឺមានអាកតកាំងយករកដីឡើងខ្លះខ្ញុំរហូតថៃអើយរកដីសុកដាក់ដីមកផ្លាំខ្ញុំរកដីតែអញអូមកដីហើយតែស្មៃសតែញ៉ៃនឹងមិនឆ្កាចេញខ្ញុំចឹងនិយាយថាកញ្ញាកតិកាអត់មានពូជអ្នកលក់ដីទេមានតែទិញថែមណាអឺហើយដល់ពេលបន់ដូចនេះអឺនេះចាញ់ពូខ្ញុំមែនទេពូខ្ញុំពូអ្នកលក់ដីប្រហែលម៉ែ4ជ្រុងមកខ្ញុំសុំអត់ទិញមកមានស្មៃមានដីញ៉ៃញ៉ៃអត់មែនស្មៃធម្មតាអូនប្រៃត្រែងហ្នឹងហើយចាចេញមកខ្ចៅហ៎ចាតែឥឡូវសុំទៅព័ត៌មានមកខ្ញុំវិញបន្តិចថាចាំដាក់រូបភាពផងពូព័ត៌មានហ្នឹងឃើញរឿងហោះចិត្តដែរនៅខាង Facebook អីគេមកមកយកឥឡូវមកថាដាក់រូបមកដល់ហើយខ្ញុំតែសោយទៅតើនេះអឺឡើងនេះគេផ្លាច់គេចាក់បេតុងអស់គេចាក់ស៊ីម៉ងប៉ោគេលូចាក់មកខ្មែរហ្នឹងខ្មែរគេក៏ខ្មែរគេលូដាក់យកព័ត៌មានបោះតេះមកໃຫយទៀតហ្នឹងហើយនេះនេះនេះបងໃສហ្នឹងហើយខ្ញុំមិនយល់នេះគាត់ចាយណាអើយមកតោមកតោអីមែនទេអត់ទេហ្នឹងស្គប២ដែរតោណាបងស្រីខ្ញុំហីមិនទៀតចាអឺទេតោហើយគាត់ទៅជិះលុះផ្លែខ្ញុំឆ្ងល់ដែរតែចាំមិនស្អីគាត់ណូអាយអាយថាគាត់មើលអត់ច្បាស់មិនស្មានអូយមើលអត់ច្បាស់ប្រាស់នេះមិនឃើញប្រាស់ហ្នឹងដាក់អីទៀតណូហើយគេដាក់ឈើទៀតចាំបាទដៃកំពុងជាប់ទូរស័ព្ទអារម្មណ៍វានៅផ្ដោតនៅម្ខាងទៀតណូហ្នឹងខ្ញុំគាត់ថាបើសិនជាគាត់អារម្មណ៍រៀងមូលគាត់អត់ចេះមកដល់គេគាត់មកតោអូយហើយគ្រាន់តែធ្លាក់កង់មុខនេះគឺអត់មានអារម្មណ៍ដឹងទេចឹងហើយសឹកចិត្តមកគេបន្ថែមដូចបំពេញជ្រុលទេជឿអើដល់ពេលធ្លាក់វឹកងោមកពេលទៅពេលទៅអានេះលោកលេខបសិនណៃណៃអ្នកសេអត់សេទេបន្លោសាយពួកគាត់ទៅចេះមានអ្នកខ្លះថាងយកមកអំបាច់យកម៉ូតូចេះយកស៊ីម៉ងមកចាក់ទៅលើម៉ូតូហ្នឹងហើយចាក់ឲ្យនៅនឹងហ្មងទៅណាចាពួកលើលោកមានតែមួយអឺលើម៉ូតូចាញ់ទៀតតែអាចលើអីរួចកាប់ឲ្យនឹងលោកលេខបសិនឯហ្នឹងអត់ទេខ្លួនអ្នកខ្លះតែនេះតែនេះដល់ពេលគាត់ជ្រុលហើយចេះគាត់ចង់មូលឲ្យតែផត់មកតែមូលទៅផត់ទៅអាស៊ីម៉ងនេះវាចូលក្នុងដែរមិនសិនចូលក្នុងអឺជាមើលអភញ្ញាលៀងកោពេញដំចេញទៅដំចេញទៅគាត់និយាយទៅគាត់ដឹងថាជ្រុលហើយប៉ុន្តែគាត់អត់ព្រមបកក្រោយគាត់នៅតែហូរទៅមុខទៀតតែគាត់គេថាអាចទៅមុខខ្លួនចេះវាបកក្រោយគាត់ថាអើយតែបកក្រោយមិនបើនៅកណ្ដាលផ្លូវនឹងលើកម៉ូតូចេញមិនរួចនេះនេះមិនមែនផុកទេណាផុកគឺស៊ីម៉ងមួយទៅមុខអានេះគឺស៊ីម៉ងចាំអាចមួយទៅមុខកាត់អូយហើយអ្នកខាងវិស្វកម្មខាងធ្វើផ្លូវគាត់ហួសចិត្តមកចឹងអូខេដាក់នេះទៅដែរនោះរត់ដែរគេដាក់ប្រណែនតើណាមិនដឹងផ្លូវណាទេអនគេអត់បច្ចៈផ្លូវណារូបភាពនោះតែនៅសុកម៉ែតែគេអត់បច្ចៈថាទីតាំងនៅណាខ្ញុំមិនដឹងទេតែគាត់ថាមានអ្នកលេង Facebook គាត់ share បងមាននឹងអឺហើយគេលូលើប្រកែកញ៉ៃផ្លាសើតែនៅម្ដុំណាគេលូថាគាត់ដឹងទេដឹងតែសុកម៉ែហេមិនយល់ដឹងមែនបើគេមិនដាក់ម្ដុំទីតាំងណាតើដំបងខ្ញុំសានទៅសុកគេដែរតែខ្ញុំខំត្រង់ស្រូមើលសាក់លេខគឺដាក់ភ្នំពេញសាក់លេខសុកម៉ែអត់ទេអត់ទេមិនយកគេលូមែនអញ្ចឹងឯងមិនតោគេលូមានច្បាស់មានច្បាក់មានគេថាខ្ញុំឆ្កែតែណាឆ្កែឆ្កែគេថាបន្តគេដាក់ច្បាក់មនុស្សគេដាក់ច្បាក់អត់ទេកូពី015មកមានរូបច្បាក់ច្បាក់ហ្នឹងហើយមិនគ្នាដាក់ច្បាក់អីណាហ្នឹងហើយហ្នឹងហើយនេះគ្រាន់តែចែកជូនបងប្អូនរបស់យើងគាត់អាចនឹងបងប្អូនស្រីនឹងគាត់និយាយទូរស័ព្ទចា៎គាត់អត់ចាប់អារម្មណ៍អញ្ចឹងណាអញ្ចឹងប្រយ័ត្នប្រយែងផងមកមានចាក់ហ្នឹងអញ្ចឹងជ្រោះទៅមកយើង
តែជ្រួទៅអឺបាយក៏តែតែបែសៅទៅហ្នឹងហើយអូខេប៉ណ្ណឹងបានហើយតែប៉ណ្ណឹងក៏ខ្មាស់គេតែការព័ត៌មានជាបន្តចាដែលការឧបត្ថម្ភពី Rap Oi Rap Oi ស្ទុះហ្មងចាអនពីខាងព្រះមនីស្ដាប់គាត់និយាយអនេះមែនទេព្រះមនីផ្សាយព័ត៌មានមកគាត់ថានោះរដ្ឋមន្ត្រីកសិកម្មបដិញ្ញាចិត្តខ្ពស់បង្ក្រាបបាត់ល្មើសព្រៃឈើឲ្យបាននៅឆ្នាំ2019នេះជាមួយនឹងវិធានការថ្មីហើយគាត់កសិកម្មនឹងគាត់ទៅខាងព្រៃឈើគាត់ក៏នៅក្នុងផ្នែកអូចឹងនៅផ្នែកចិត្តថៃលើថាគេឆក់ឈីកចិត្តអស់ហើយឆក់អីខាងនឹងខាគេបើកលោហើយមើលអត់មើលហ្វ្រេសញោមសមវិញឡាយអូយត្រីដាក់ច្រើនគេលើកម្ដងនឹងបានជាង1000គីឡូឯងឆក់អស់ហើយអានេះអត់ដាច់ទៅដល់តលេសាវិញនោះអត់មើលហ្វ្រេសញោមសមវិញនោះត្រីលើកមកម្ដងជាង1000គីឡូអាហ្នឹងបើនៅថៃគេឡើងឲ្យឈ្មោះសមុទ្រអីគេហ៎របៀបថានៅថៃត្រីជិះមកភ្លឹបភ្លឹបអឺសមុទ្រទឹកសាបនេះតលេសាបនោះធំជាងគេចាប្រយ៉ាត្រីហ្នឹងគឺជួយរកលុយសាងសេដ្ឋកិច្ចឲ្យប្រទេសថៃតែយើងអត់ទេយើងអស់ហើយចាគេអត់ចាប់ទេគេមានតែចិញ្ចឹមថែមចាអឺយើងឆក់ឆក់អីមិនមែនទៅលក់អាកតិកនំប៉័ងហ្នឹងដើម្បីឲ្យទៅចោលគេនេះជីទុកហ្នឹងតាមតលេសាបហើយចុះអ្នកឆក់ថៃសុខខ្មែរបើយើងគាត់មិនទៅឆក់នៅថៃទេតែបានច្រើនជួយកកអេគេកកមែនតើចាមិនលេងណាតោះសុខយើងក៏កកនោះហ្នឹងហើយចាអឺគឺដើម្បីទប់ស្កាត់ការបំផ្លាញនិងការជន់ដោឈើកញ្ញុងនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺលពូវែងសខុនដែលជាយាយតារដ្ឋលេខាធិការគេហៅរដ្ឋមន្ត្រីក្រសួងកសិកម្មខ្ញុំស្គាល់លពូឡើងច្បាស់ហ្មងចាលពូវែងសខុនហ្នឹងគឺគាត់បានបង្កើតនៅស្ថាប័នថ្មីមួយបន្ថែមទៀតគឺបង្កើតស្ថាប័នថ្មីតែម្ដងគឺឈ្មោះថាលេខាធិការដ្ឋានអចិន្ត្រៃយ៍ថ្នាក់ជាតិបង្ការទប់ស្កាត់និងបង្ក្រាបការកាប់ការដឹកជញ្ជូនការប្រមូលនិងការស្តុកនិងការណែនាំចេញនិងការនាំចេញនៅឈើក្រញូងដើម្បីការពារយុទ្ធឈើសែងទៀតពូនិយាយតែគាត់ថាដីសាឈើក្រញូងនឹងជាប្រភេទឈើដែលវាចិត្តផុតក្រញូងបេងនឹងសក្រមមិនចាអញ្ចឹងគឺត្រូវការបង្ការស្ថាប័នថ្មីមួយហ្នឹងគឺបច្ចាក់ម្ដងទៀតលេខាធិការដ្ឋានអចិន្ត្រៃយ៍ថ្នាក់ជាតិបង្ការទប់ស្កាត់និងបង្ក្រាបការកាប់ការដឹកជញ្ជូនការប្រមូលការស្តុកនិងការនាំចេញនៃឈើក្រញូងដែលមានសមាជិកមកពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងការពារជាតិក្រសួងមហាផ្ទៃក្រសួងពាណិជ្ជកម្មក្រសួងបរិស្ថានកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងអភិបាលរាជធានីខេត្តផងដែរគឺបានន័យថាទាំងប្រមាណក្រសួងនឹងគឺគាត់សហការគ្នាដើម្បីចូលទៅតាមព្រៃនីមួយៗនៅក្នុងការទប់ស្កាត់ការកាប់ការមានខារដ្ឋបាលព្រៃឈើមានមានតើអូគេមានតាមប្រៃឈើគេដាក់ប៉ុស្តិ៍តាមប្រៃទៀតតាមខេតអីតើចាចាបងយន្តការមនុស្សវានៅយូរវាស្គាល់គ្នាដល់អញ្ចឹងវាពិបាកធ្វើអីតែមិនសិនដាក់ចាំមើលគេសិនណាលោកអ្នកណាចាំមើលគេសិនឲ្យនិយាយប្រៃឈើខុសគេធ្វើការសិនហើយព្រោះមានឃើញគេរិះគន់ដែរថាចុះរដ្ឋាភិបាលប្រៃឈើតែធ្វើអីវិញហ្នឹងហើយលោកការខាងមន្ត្រីពីកសិកម្មទៅខាងហ្នឹងវិញចាតែព្រៃប្រាំអញ្ចឹងពេលមិនឲ្យគេកសិកម្មនៅចិត្តហាងខ្ញុំលោអញ្ចឹងបើគេធ្វើមិនកើតអាហ្នឹងចាំយើងរិះគន់ចាហ្នឹងហើយសុំប៉ោះក្រុមនេះក្រុមនេះដែលចុះទៅនឹងចង់ឲ្យទៅខាងមជ្ឈនីយកិច្ចស្ទឹងត្រែងរដ្ឋនគរដល់គ្រីដល់គ្រីពួកចិត្តអស់ហើយហ្នឹងតែច្រឡំមជ្ឈនីយហ្នឹងឃើញដឹកទាំងតូរីសមកតែយកចេះថាតូរីសឡានកង10កង20ឯណោអត់មើលតូរីសអត់ទេចាស់បើតូរីសមានអីអស់ចាហ្នឹងចាថាពីមុនទៅប្រទេសយើងតែងើបពីសង្គ្រាមណាយើងមិនទាន់មានអីច្រើនទេយើងមានតែមាសគង់ឃ្លាំងប៉ុន្តែចំពោះថាវិការសម្រាប់ចរាចរណ៍អីផ្សេងផ្សេងមានមាសគង់ឃ្លាំងនៅធនាគារជាតិប្រទេសណាក៏ត្រូវមានមាសគង់ឃ្លាំងដែរដើម្បីជួយចែកញ៉ៃថាសុខខ្មែរមានច្រើនណាណាចាច្រើនប៉ុន្តែតែគឺត្រូវមានមាសគង់ឃ្លាំងដើម្បីឧទាហរណ៍បើលុយជាតិគេចាប់ផ្ដើមចោះថោកគេការពារកុំឲ្យលុយហើមគឺគេបញ្ចេញមាសទៅចឹងឲ្យមាសឡើងថ្លៃវិញដើម្បីគេមកសេរីលុយហ្នឹងកុំឲ្យហើមវិញតែកាលណាអត់មានមាសគង់ឃ្លាំងគឺមានបញ្ហាប្រទេសជាតិមួយហ្នឹងប៉ុន្តែប្រទេសយើងវាឆ្លងកាត់ការធ្វើសង្គ្រាមអញ្ចឹងសង្គ្រាមផ្ទៃក្នុងផងសង្គ្រាមខាងក្រៅផងអញ្ចឹងវាពិបាកនៅក្នុងការងើបឡើងអញ្ចឹងប្រទេសដែលបញ្ចប់សង្គ្រាមវាអាចនឹងចាប់ផ្ដើមមានការរស់ស៊ីអីអញ្ចឹងណាឈើអញ្ចឹងប៉ុន្តែឥឡូវនេះគឺប្រទេសមានតែអភិវឌ្ឍហើយនឹងអភិរក្សអញ្ចឹងសង្ឃឹមថានឹងអត់មានអាការដែលកាប់បំផ្លាញឈើដើម្បីទៅរកលុយទេព្រោះយើងមានវិធីច្រើនណាវាពិបាករងមួយប្រជាពលរដ្ឋនៅតំបន់ហ្នឹងគ្នាអត់មានការងារអីធ្វើទៅការកន្លែងទេជួយនៅតែប្រៃអង្វរឲ្យណែសិទ្ធិកាប់ឈើទាំងឡាយបោះទុនមកធ្វើគេឈប់កាប់ទៅចោលវិញទៅព្រោះអត់លោកលុយអត់លោកនឹងក្រាដេកឥឡូវគាត់ឈប់កាប់ហើយគាត់ទៅស៊ីអេផ្សេងគាត់មានឯនោះក្រាដេកណាលោកអ្នកមែនតើណាចាយ10ជីវិតទៀតក៏អត់ដែរចាយល្មមយកលុយនឹងមកចាយពីស៊ីសង្គមបង្កើតតំបន់ទេសចរកន្លែងទេសចរទៅសិក្សាពីប្រទេសជិតខាងយើងហើយយកមកបង្កើតមកហ្នឹងហើយហ្នឹងគឺអត់លោកបានគុណបិណ្ឌមកវិញ
ណាចាចាប្រជាជនយើងមានការងារធ្វើគ្រប់គ្នាចាគាត់យ៉ាងហើយណាក៏បានផ្នែកមួយរបស់ទេចរមានតែគោអីដឹកភ្ញៀវចូលព្រៃឬក៏នាំភ្ញៀវដើរព្រៃអីចឹងទៅដល់ពេលដែលគាត់មានការងារធ្វើដល់ខ្លួនឯងគាត់នឹងមិនទៅសង្ឃឹមទៅលើផលរបស់ព្រៃតទៅទៀតទេចាគាត់មានតែជួយថែរក្សាព្រៃព្រោះគាត់បានលុយពីព្រៃហ្នឹងហើយចាចាដូចនៅកន្លែងមួយហ៎ខ្ញុំជាប់សិននៅកំចាំជាប់ទៀតជាប់តែលោកគ្រូញ៉ៃហ៎កន្លែងដើរលេងមួយថ្មីហ៎នៅខាងម្ដងចិត្តអីគេតែសួរធ្វើឯងដៃស្គាល់កន្លែងដែរមករុងថ្ងៃលើគ្រូនិយាយដែរនឹងចាគ្រូក៏ចាអីញ៉ៃយកគាត់ថាកន្លែងហ្នឹងខេមន្ទីបឋានខេត្តគេនេះរៀបចំព្រោះឲ្យវិជាប្រដ្ឋនៅម្ដងហ្នឹងក៏មុនគេកាប់ឈើតែទៅពេលហើយមន្ទីបឋានខេត្តរបស់ខេត្តកំពង់ស្ពឺហ្នឹងគេចោះតែរៀបចំកន្លែងហ្នឹងធ្វើជាកន្លែងទិសយោថ្មីដែលមានកន្លែងស្ទះកេងមានទឹកជ្រោះមានអីដល់ពេលអញ្ចឹងវិជាប្រដ្ឋនៅកន្លែងហ្នឹងគឺគេដូរមកអភិរក្សព្រៃនៅម្ដងហ្នឹងអ្នកណាចូលទៅចោលសម្រាប់អីគឺអត់បានមកវិជាប្រដ្ឋនៅម្ដងហ្នឹងចាដើម្បីអភិរក្សកន្លែងកំសាន្តរបស់គេហ្នឹងពួកកន្លែងហ្នឹងតែបាក់ថ្មីឯងចាហ្នឹងហើយពួកមនុស្សលើរកកន្លែងដែរគាត់កន្លែងដែរលេងអត់មិនស្អាតទឹកទីថាឃើញនៅក្នុងក្រុងអត់ទេអូចាប្រុចតែបាត់ហើយមកក្រុងមេអូតែខ្ញុំហ្នឹងគឺអីដែរអាចឲ្យបពួរទៅវាបានផលចាចាលោកអ្នកគឺថ្ងៃគ្រួសារណាអរគុណសូមសម្រាប់ឲ្យមកតាណាមកសម្រាប់ចាហ្នឹងហើយប្រិមិត្តរបស់យើងនៅក្នុងកម្មវិធីសូមសម្រាប់ផ្លែតសិនទទួលបានការបឋមធំពីប្រិមិត្តស៊ីនម៉ារ៉ាហ្វអយកុងហ្វូឡុងបរិខាទូរស័ព្ទដែលឈានមកគ្នានៅប្រទេសកម្ពុជាដីឡូមហាព្រំ4ហើយនិងកំពូលភេសជ្ជៈពេលកំឡុងបតតាន់ចាជួបគ្នានៅវគ្គក្រោយជាបន្តទៀតប្រិមិត្តចឹងនិយាយឲ្យច្រើនវិញឆ្ងាយព្រោះនិយាយច្រើនក៏លុំដាច់ដដែលអញ្ចឹងប្រកាសលេខយកតែមកទៅបើប្រិមិត្តចឹងតិញតិញតិញទៅអ្ហ៎នឹងលេខផ្លាស់ណាតែលេខខ្ញុំប្រិមិត្តត្រូវតែតិញចាហ្នឹងតែតិញណាប្រិមិត្តរបស់យើងតាក់តងមកតិញមកមិនមានផ្ដាល់ជូននៅសេវាកម្មទាំងជូនដល់តែកុំយកញុកចូលមកខ្ញុំហ្មងមកប្រកាសលេខលួអត់ដាច់ឡើយហើយកុំចូលឲ្យផ្លាស់មកចាក់ថ្មីគ្នាឡើងពីបីចោះឥឡូវឲ្យខ្ញុំប្រកាសលេខឲ្យអត់ប្រិមិត្តបាត់តាញានបានទេអើយសន11 23 24 25ទេប្រិមិត្តចាអូពូនទេគាត់អូក្រែចឹងដាក់ទិញឯអ្នកលើកចាអរគុណប្រិមិត្តថៅកាកំបងទិញបន្តផលសុខភាព ABC គ្រប់មុខណាតាក់តងមកធ្វើការកំបងទិញបានសេវាកម្មដឹកជញ្ជូនដល់ផ្ទះហ្វ្រីទេប្រិមិត្តអត់កាត់សេវាដឹកទេពួកយល់ចិត្តប្រិមិត្តចង់ឲ្យប្រិមិត្តសុខភាពល្អហើយកំឲ្យត្រូវក្តៅត្រូវខ្យល់គឺពួកខ្ញុំនេះសុខចិត្តអររ៉ាប់រងទាំងអស់ឲ្យតែថាទិញគឺដឹកឲ្យតែហ្មងណាប្រេងឆាទិញចាប់ពី5ដបឡើងទៅដឹកឲ្យដល់ផ្ទះហើយប្រេងដងញ៉ាំទិញតែ1ដបទៅក៏ដឹកដែរជាពិសេសសាប៊ូដូនតាចាសាប៊ូដូនតាខែនេះគឺខែតជាបាយសកាប្រងព្រៀតគ្រប់គ្នាសំបីតដៃជើងសេះអសបានណាប្រិមិត្តចឹងបើសិនជាចង់ឲ្យស្បែកបើយើងវារៀងមានសំណើមចាមិនបាយសកាមិនប្រេះមិនស្ងួតហ្នឹងគឺប្រើសាប៊ូដូនតាព្រោះវាមានល្មៀតមាន7មានដងមានកន្ទួតព្រៃដែលផ្សំរបស់យើងនៅក្នុងហ្នឹងណាចាអូគេសញ្ញោអូគេតែតបតាញៀនបានណាចាហ្នឹងឯងសាប៊ូដូនតាប្រិមិត្តរបស់យើងទិញចាប់ពី10ដុំឡើងទៅគឺសេវាកម្មដឹកជញ្ជូនឲ្យដល់ផ្ទះហើយចាឬក៏ទឹកប្រហុកប្របែទឹករបស់យើងប្រិមិត្តរបស់យើងត្រូវការធ្វើទឹកគ្រឿងញោមភ្លាបុកល្ហុងឲ្យគ្រប់ប្រភេទតែម្ដងអត់ចេះធ្វើក៏ធ្វើឆ្ងាញ់ដែរព្រោះមានទឹកប្រហុក A+ ជួយបានណាប្រិមិត្តមក12ដុល្លារចាតាក់តង់តកាលេខទូរស័ព្ទ +0 11 23 24 25 011 23 24 25និងលេខ call center 0A ច្រឡំលេខមិនិតតើចាប្រិមិត្តតាក់តង់មកកាលេខទូរស័ព្ទរបស់មិនិតណាចា092 92 23 24 092 92 23 24និងប្រិមិត្តអាចរកទិញបានក្រុមសាខា23ដុល្លារប្រិមិត្តជួយគាំទ្រសាខា23ដុល្លារបស់មនិតផងទីតាំងនៅតាមបណ្ដោយផ្លូវព្រះរដំនៅទល់មុខក្រសួងកសិកម្មណាលក់ក្រុមផលិតផលសុខភាព ABC ហើយនឹងមានទទួលចោះឈ្មោះព្រានបាក់បោផងដែរអរគុណសឹមសារតិចសិនកងហ្វូឡុងបរិខាទ្រស័ព្ទដៃឈានមុខគេនៅកម្ពុជាដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតាអារ៉ាប់អយប្រេងរំអិលមកពីប្រទេសអារ៉ាប់អារ៉ាប់អយធ្វើឲ្យម៉ាស៊ីនយានយន្តរបស់លោកអ្នកនៅតែថ្មីជានិច្ចអារ៉ាប់អយការពារភាពសក្ដិក្រៃនៃគ្រឿងម៉ាស៊ីនអារ៉ាប់អយស្ទុះអញ្ចឹងអោះអត់ជួយគ្នាអានេះអត់មានដឹងខ្យល់អីសុបាយទាំងអស់គ្នាសោះហូចមកខុសតែឯងមិនកើតអូខេដោះមកចូលហ្នឹងហើយនិយាយលេងតែមនុស្សទៅចេះដើរលេងស្អីបើដើរជិះឡានឈ្នួលណោះចាហ្នឹងហើយអរគុណប្រិមិត្តរបស់យើងនៅក្នុងកម្មវិធីទទួលបានការបឋមធំពីមន្តអាច្រឡំពីកម្ពុជាភេសជ្ជៈប៉ែកកំឡុងបតាន់កុងហ្វូឡុងដៃលោកមហា9និងប្រិមម៉ាស៊ីនម៉ារ៉ាហ្វអយផងដែរទូមងចាហ្នឹងហើយគឺអរគុណបន្តទៀតមន្ទីរពេទ្យចរៃភ្នំពេញចាសម្រាប់លោកអ្នកដែលគាត់ចង់ពិភាក្សាប្រឹក្សាយោបល់តពន់ជាមួយនឹងបញ្ហាសុខភាពអីផ្សេងផ្សេងអាចអញ្ជើញទៅចរៃបានណាហើយគេមានឯកទេសច្រើនណាប្រិមិត្តខាងវះកាត់ចាហ្នឹងឯងមិនឈឺដល់ដំណាក់កាលណាហើយដល់ត្រូវវះកាត់ចឹងក៏ទៅវះកាត់នៅចរៃបានដែរចាគេមានផ្នែកអមវិជ្ជសាស្ត្រអេកូសាស្ត្រគ្រប់ប្រភេទតែម្ដងមានដុកទ័រដែលជំនាញមកពីខាងមន្ទីរពេទ្យចរៃតែចរៃនៅខាងហូជីមិញនៅប្រទេសវៀតណាមលោកអ្នកអញ្ជើញទៅដល់ទីតាំងគឺនៅខាងសង្កាត់រិទ្ធខណ្ឌច្បារអំពើលេខទូរស័ព្ទ023 6841 001ប្រៃសណីកម្ពុជា
ញ្ញាគ្រប់គ្នាគ្រប់ទីកន្លែងផ្ដល់ជូនភាពរហ័សទាន់ចិត្តនិងទំនុកចិត្តខ្ពស់ផ្ញើបាន192ប្រទេសមិនថានៅអារ៉ាប់រួមនៅស៊ីណាយនេះក៏ផ្ញើបានដែរប្រិមិត្តចាតេតងទៅកម្មប្រៃសនីកម្ពុជាចាឯងអាក្នុងលឺសូតាខ្លាចខ្ញុំលឺដែរតើលឺអនអែគ្នាស៊ីនលឺយ៉ាងហ្នឹងនិយាយពីស្ដាប់គ្រប់ចំហ៊ានអាចចូលបើលឺសូអាលឺសូអាចធ្វើបើលឺហើយម៉ៃធ្វើបន្តិចខ្លះទៅវិថៃចុះបើឯងអ្នកធ្វើឲ្យគេស្ដាប់ហីមិនស្ដាប់អានេះវាមិនខុសអីគេថាចង់និយាយថាចុះបើមេថាឲ្យដោអ៊ីងទៅពេលដោទៅវាតឹងនេះស្អីដោអ៊ីងដោអ៊ីងទៀតអាចង់និយាយមិនថាអានេះយកកំហុសវាទៅប្រៀបជាមួយអ៊ីងនេះទូទួមហ្នឹងអាហ្នឹងមានតែមានបរិបរួមចឹងដែរអត់ទេចង់និយាយថ្ងៃមុនហាត់ប្រើទៅវិលនេះនោះទៅពេលទៅខូចអូចាញ់ដាក់វាខុសខ្នាតវាក៏ប្របាក់នៅដែរចាហ្នឹងហើយប្រិស្នីកម្ពុជាណាប្រិមត្តអត់មានសេវាកម្មផ្ញើអាយឬកនិកាចាំទេអត់ទេអ៊ុំមានដែរចង់ផ្ញើទៅ192ប្រទេសនៅលើសកលលោកតាតុងតកាន់លេខ1821ក្រេ5និងអរគុណទៅដល់ខាងឆ្នាំលៀបម៉ាក់ស្តមបងប្អូនថាកាស្តមឯនេះឆ្នាំលៀបមកពីខាងប្រទេសជប៉ុនណាតែតម្រុំតែមកដល់ប្រទេសកម្ពុជាយើងនឹង10អស់បាត់របៀបអ្នកលក់អនឡាញតាចាបងតម្លាក់លេខមកបងស្តមបងតម្លាក់លេខមកហើយខ្ញុំនឹងដាក់លក់អនឡាញរបៀបអ្នកលក់អនឡាញនិយាយថាម៉េចអីវាមានផែនមានបែបផ្សេងផ្សេងគ្នាចាស្តមឯបងប្អូនស្តមនេះឆ្នាំលៀបមកពីខាងប្រទេសជប៉ុនណាបងប្អូនគុណភាពនិយាយពីថាល្អប្រើស្តមទៅតម្លៃសមរម្យហើយគុណភាពខ្ពស់ទៀតអូយបងប្អូនឯងមិនបាច់ប្រើឆ្នាំតលាប់ឬក៏ប្រើឆ្នាំលៀបបោះលងទៅតែស្តមមកបុកឲ្យបងប្អូនត្រូវការតម្លាក់លេខមកបងប្អូនអានេះកំប៉ុងវាហ្នឹងគឺអឺអឺតងន់5គីឡូបងប្អូនអាធំចឹងហ្នឹងក៏មានដែរឬក៏អាចឆាតមក inbox នោះឲ្យផ្លាស់កូកូចាហ្នឹងឯងទិញស្តមអូនិយាយលេងតែចាបងស្តមអញ្ចឹងប្រិមិត្តបងយើងនេះគាត់ត្រូវការឆ្នាំលៀបដែលមានគុណភាពខ្ពស់ណាតាក់តងទៅកាន់ស្តម0928686193បរិយា Hightech Luxury បើមានផ្ទះឲ្យលើកបែរលើកទៀតហ្នឹងឯងចាបរិយា Hightech Luxury ប្រិមិត្តចានិយាយពីផ្ទះខ្ញុំស្រឡាញ់ផ្ទះនៅខាងហ្នឹងតែគឺស្ដាយនេះបានតែធ្វើមិនជីកាត់ណាចាគឺគេមានអាងហែលទឹកមានសួនលំហែកាយមានក្លឹបហាត់ប្រាណហើយផ្លូវវិញគឺថាបើផ្លាស់ផ្លូវនៅខាងបរិយា Hightech Luxury អត់ដាក់លេខទេណាចែដាក់ឈ្មោះផ្កាទាំងអស់ហ្នឹងហើយមានផ្លូវកវ៉ាន់មានផ្លូវលីលីថាផ្លូវលីលីចឹងជីកកាត់ទៅគឺមានដើមផ្កាលីលីទៅហើយហើយចាវាស្អាតស្អាតចាប់រមឯងហាត់ប្រានគេក៏ស្អាតអូយខ្ញុំនិយាយទៅចាប់រមអាហែតទឹកធំហ្នឹងអូមែនតាចាហ្នឹងហើយចឹងលោកនេះអញ្ជើញទៅដល់ទីតាំងនេះផ្ទាល់ណាដើម្បីមើលពីផ្ទះគំរូពិតឬក៏ត្រូវការទិញតម្រងទៅប្រិមិត្តយើងមកទិញអត់នៅផ្ទៃឲ្យខ្ញុំចាគឺ0697760077 7 ចាអស់នៅអរគុណតកម្មផាសបើកំឡាំងក្រូនសានធំខ្លាំងបើកំឡាំងក្រូនសានតកម្មអញថាហូបផ្ទះបានបើកំឡាំងក្រូនសានណែលុយខ្លាំងឯណែក៏ជាក្រូនសានផឹកហើយឆ្ងាញ់មកឯណែក៏ជាក្រូនសានថាទិញទៅមិនខុសទេណាព្រះមនុស្សស្ដាប់មកកំប៉ុងតែ2500រៀលព្រះមិនអាយរកទិញក្រូនតកម្មមីនីម៉ាត់នៅទូទាំងប្រទេសកម្ពុជាយទៅក្រូនសានផលិតផលសុទ្ធមកពីប្រទេសកូរ៉េអាន់យ៉ងហាសេយ៉ូសារ៉ាងហេយ៉ូអូប៉ាមីស្ទើគីមចាព្រះមនុស្សចង់ទិញក្រូនសានអាចតែតង់តកម្មនៃទូទាំងប្រទេស90 31 53 90 31 53ព្រមឯងកុំភ្លេចក្រាហ្វអយព្រមមិនអាចយកទិញក្រាហ្វអយនៅក្នុងបណ្ដាយានដ្ឋានទាំងអស់ឲ្យព្រមមិនស្ដាប់ហេថៃសូលជួយឲ្យសង្ស័យចាក្រាហ្វអយនេះចង់ប្រាប់ព្រមមិនស្ដាប់ថាព្រោះចំពោះឡានអាចតែមានព្រមយើងតែមកប្រាប់ថានៅពេលដែលគាត់ទិញឡានរបស់គាត់ខ្លួនចាក់ Sport ច្រើនណាចាក់ធន់ធ្ងន់ហើយគាត់ធ្លាប់តែប្រើប្រភេទផ្សេងផ្សេងវាក្តៅប៉ុន្តែអានេះគឺវាត្រជាក់ហើយវាស្ងាត់វាទៅហោតអត់មានលឺអារបៀបមិនដឹងគាត់និយាយថាខាន់ថាវាលឺសលេងអូយចឹងមកប្របាក់និយាយប្រមិនទិញយកទៅប្រើទៅដល់ចាយទៅគឺមានប្រភេទគ្រប់ប្រភេទគ្រឿងចាក់ទាំងអស់យទៅគឺ Rob Oil ស្ទុះហ្មងព្រះមេថៃនេះកង់ full long ណារបស់កកាប្រើបាន you love you កកាអញថាឈួតឈួតមែនចាហ្នឹងហើយប្រិមត្តឥឡូវយើងអរគុណម្ចាស់ឧបត្ថម្ភបន្តទៀតកានិកានិយាយឲ្យមាញ់ប្រិមត្តស្ដាប់មកចូលទេឥឡូវមកចូលខ្ញុំវិញណាចាអូសិលាប្រិមត្តដល់ទឹករ៉ែ pH 8ញ៉ាំទៅងាយស្រួលក្នុងការរំលាយហើយជាតិអាស៊ីតទាំងប្រមាណលាងមកខ្ទេចចាហ្នឹងហើយតាក់តងទិញអូសិលា0159844252ម៉ូជូឡាអ្នកមានបញ្ហាក្លិនមាត់ស្អុយមាត់ចាហ្នឹងហើយអឺខ្ញុំថ្មិញលឿងឈាមតាមចានថ្មិញជាប្រចាំហើយប្រើមកឆ្លាតែម្ដងពីរដងប្រិមិត្តចាប់ផ្ដើមផ្លៃខ្លួនឯងហើយចាតាក់តងរត់ទិញគ្រប់23ដុល្លារនៅគ្រប់ទីផ្សារទាំងអស់ទូទាំងប្រទេស0816012 8166671និងអរគុណតកាន់ថេកសូលល្អល្មងប្រិមិត្តចាមានម៉ូតូអូតូម៉ូតូចកះលេខម៉ូតូថ្មីម៉ូតូចាស់ឯងគឺប្រើថេកសូលគេមានតាមប្រភេទម៉ូតូណាប្រេងមកពីឌូបៃចាតាក់តងទិញតាក់023ខារ៉េ6755បាញ់និយាយច្រើនទេប្រើទៅដឹងឯងប្រិមិត្តចាតោះឡើយដូចរ៉ាប់អយចឹងមកពីអារ៉ាប់ទៅជិះចង់ចង់ធ្វើ sponsor ឈ្មោះគ្នាមែនដល់ខ្ទៀតមុតទៅចាបែបផែមខឹងឲ្យខ្លាច់មុតទៀតថ្មីដែលមួយទៀតហ្នឹងគឺពេលដែលយើងចូលទៅឲ្យវាយ
សភាពពេលដែលយើងបថយកំបាំងហើយមើលសភាពក្នុងបន្ទប់នឹងឡើងអូយខ្ញុំហត់នឹកឃើញហីបងផ្លាស់តើយើងចូលហុញគ្នាបង្កើតបន្ទប់មួយសម្រាប់លួងលោមអ្នកណាគេអត់ទេអ្នកណាគេលួងលោមមកគេបានផលហើយអូនរបៀបអីចឹងហ៎រៀបអូយ you be born ថាខ្លួនឯងស្អាត you okay ចឹងចឹងសេរីចឹងហើយវាហួសពីនឹងទៀតបើចូលទៅលួងលោមហើយតែធម្មតាតែលួងលោមហើយវាមិនកើតអារម្មណ៍ហ្នឹងហើយមិនកើតអារម្មណ៍យើងបច្ចេតែបន្ទប់មួយទៀតបច្ចេស្អីហ៎អញជឿថាបច្ចេទេវាយកខ្ទេចនោះហ៎មកឡើងឲ្យបច្ចេអូខេអរគុណតោះតែមកទៀតចាអរគុណតោះសុំព័ត៌មានខ្លីមួយចាសុំព័ត៌មានបន្តទៀតពីខាងគីឡូចាគឺតកតងនឹងព័ត៌មានហ្នឹងគឺខាងយើងចិត្តទទួលបានជំនួយពីចិនណាដែលគេឧបត្ថម្ភរថយន្តទៀតគឺរថយន្តឃ្លីនិកចាឃ្លីនិកចល័តហ្នឹងឯងឃ្លីនិកចល័តមកចំនួន20គ្រឿងសម្រាប់ឲ្យមកស្រុកខ្មែរណាខ្ញុំមិនតាមឧបត្ថម្ភឬឧបត្ថម្ភទៀតហ៎ក៏ក៏ឧបត្ថម្ភសាំងផងចាអឺឧបត្ថម្ភប្រេងហ្នឹងតែគេឲ្យតែមកអត់រួចអីចឹងចាហេគេចុះតែសម្លាញ់ឲ្យឡានមក FC ចឹងចាគឺអឺសម្រាប់ចង់ឲ្យថាសម្រាប់អឺឡានហ្នឹងគឺមានដូច clinic ចឹងណាដែលអាចសង្គ្រោះបានមានឧបករណ៍របស់គេចាមានម៉ាសាតហ្មងមាន20គ្រឿងចាមានខែមានបន្ទប់អីគឺដូចសម្រាប់កន្លែងឲ្យយើងសង្គ្រោះបានណាដែលយើងទៅបានចំនួនពីចិនមក20គ្រឿងតែគេនិយាយប្រាប់ថាដាក់កូដាកន្លែងណាខ្លះអឺមកពេញនៅក្នុងអត់តែចាឲ្យថាព័ត៌មានហ្នឹងចាឲ្យថាចិនដូចមិនជួយតែជួយតែម្ដងហ្នឹងឯងប្រព័ន្ធជាមួយនឹងរថយន្តចល័តហ្នឹងណាការសាមុនហ្នឹងដូចជាគេបញ្ជូនទៅតែតាមខេត្តឡានហ្នឹងធំៗចាធំបើផ្លូវនិយាយទៅដូចម៉ូតូហូមហ្នឹងតែលក្ខណៈគ្រួសារហ្នឹងឯងដូចក្នុងហ្នឹងអញ្ចឹងបើយើងតែលក្ខណៈគ្រួសារក្នុងហ្នឹងយើងមានបន្ទប់ទឹកមានទូទឹកកកមានកន្លែងធ្វើម្ហូបតែនៅក្នុងឡានហ្នឹងអញ្ចឹងដូចគ្នាគឺមានខែមានបរិការសង្គ្រោះបន្ទាន់គេមានអុកស៊ីសែនមានអីទាំងអស់ដល់តែនិយាយបើនឹកឃើញចុះកាមមកវឹកមុនហ៎មានខាងក្រុមបងបងនោះហ៎តែគាត់មកចាក់វ៉ាក់សាំងឲ្យក្មេងៗហ៎មិននៅលើឡានមានឡានហ្នឹងមានដូច clinic ចាដូច clinic ចាបូមឈាមមានកន្លែងអីផ្សេងហ្នឹងឡានហ្នឹងឡានស្រីអញ្ចឹងចាសម្រាប់យកទៅជួយអ្នកដែលគាត់មានបញ្ហាចាហ្នឹងហើយគ្រប់កន្លែងចុះទៅព្យាបាលគេចុះទៅពិនិត្យជំងឺគេនៅគ្រប់កន្លែងតែមិនសូវបានចេញជាព័ត៌មានទេចាអត់សូវពេលខ្លះដេកក្នុងព្រៃក៏មានដែរហ្នឹងហើយចាគឺបើគាត់ចេះពួកគាត់ចេះឡាយចេះអីខាងអាដាមហ៊ុនម៉ាណែតសសយកភាពសហព័ន្ធក្រុមគ្រូពេទ្យកម្ពុជាផ្នែកនេះផ្នែកនេះគឺក្រុមប្រឹងដៃណាគេមានឈ្មោះគាត់ក្រុមពេទ្យក្រុមគ្រូពេទ្យស្ម័គ្រចិត្តរបស់អាដាមហ៊ុនម៉ាណែតចានេះនេះឡានហ្នឹងគេឡានក្រុងប៉ុន្តែបរិការក្នុងហ្នឹងគឺមានកុំប្លេដូចក្នុងប៉ែដូច clinic មួយអញ្ចឹងវាមានកន្លែងសម្រាប់យើង20គ្រឿងហ្នឹងគឺនឹងចល័តគ្រប់កន្លែងទាំងអស់ចាគ្រប់កន្លែងទាំងអស់នៅស្រុកខ្មែរដើម្បីឬក៏ stand by នៅកន្លែងណាមួយណាតាមទទួលពីឡានសមុយមកហើយក៏យកមកជីបាននៅក្នុងនឹងតែម្ដងចាអរគុណសុំសរាយផ្លាសុំជម្រាបលាចាបាទអរគុណគ្រប់លាតែប៉ុណ្ណឹងគំភ្លេចណាយើងជួបគ្នានៅក្នុងទូរស័ព្ទណាចាអូជួបគ្នាក្នុងទូរស័ព្ទចឹងបងប្អូនណាមានបញ្ហាពិបត្តិអីអញ្ជើញណាចាតិចតិចខ្ញុំប្រកាសលេខជូនណាចាំស្ដាប់យ៉ាងយកចិត្តទុកដាក់ណាចាឥឡូវពីកម្មវិធីរបស់យើងទទួលបានការបឋមធំពីកុងហ្វូឡុងកំពុះភេសជ្ជៈកំពុងបាត់តាន់ដៃលោមហាព្រំ4និងប្រេម៉ាស៊ីនមារ៉ាហ្វអយមកក្រោយមកកុយ3ណាប្រេម៉ាចាមានកុយ4កុយ5ឯងតែលើមកមានផាយទេកាន់តែល្អចាហ្នឹងចាហ្នឹងអរគុណឥឡូវប្រេម៉ាបងវាយអារម្មណ៍មកស្ដាប់លេខទូរស័ព្ទកាត់ទុកណាសម្រាប់ធ្វើការកម្ងតេញនឹងផលិតផល ABC សុខភាពណាសុខភាព ABC គ្រប់មុខតែម្ដងប្រេងឆាប្រេងញ៉ាំសប៊ូដុនតាទឹកប្រហុកប្របាយតិចទឹកញញលីខ្ជាយ Fiber លីងជឺអមរា X សម្រាប់អ៊ំពូមីងដែលគាត់មានបញ្ហាឆ្អឹងណា Spot ឆ្អឹងឈឺឆ្អឹងឈឺសន្លាក់ដៃសន្លាក់ជើងអត់ដានស្រួលខ្លួនចាឬក៏មានបញ្ហាដុំគីសចាកើតចេញជាគីសបើចង់ការពារកុំឲ្យខ្លាចចេះទៅជាមហារីកក៏ញ៉ាំអមរា X បានផងដែរតាក់តងមកសួរព័ត៌មានលម្អិតបន្ថែម2មិនិត09292 23 24 092 92 23 24លេខទូរស័ព្ទឲ្យផ្លាស់011 23 24 25 012 23 24 25ហើយប្រិមត្តអញ្ជើញទៅដល់ទីតាំងរបស់បោះផ្លាស់បានណាភ័យបេតឡាបោះផ្លាស់នៅតាមបណ្ដោយផ្លូវសាប៉ុនរុស្ស៊ីនៅចិត្តច្រកចូលតបប្រកាសមានលក់ផលិតផល LVC គ្រប់មុខនិងចោះឈ្មោះទទួលបង្រៀនបើកបោះសំស្មាគម្រោងយាក72ហិកតាអារ៉ាប់អយប្រេងរំអិលមកពីប្រទេសអារ៉ាប់អារ៉ាប់អយធ្វើឲ្យម៉ាស៊ីនយានយន្តរបស់លោកអ្នកនៅតែថ្មីជានិច្ចរ៉ាប់អយការពារភាពសក្ការិកលនៃគ្រឿងម៉ាស៊ីនរ៉ាប់អយស្ទុះអញ្ចឹងបាតាន់ស្រងស្រាកស្វាងងងុយកេងកស្វាងហើយហត់អត់កម្លាំងកស្វាងបាតាន់ស្វាងមកកុងហ្វូឡុងបរិការទ្រព្យសម្បត្តិឈានមុខគេនៅកម្ពុជាដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា